Be informed our program is now on Facebook Live. Please make yourself convenient. A warm welcome to the 16th panel discussion of the AVI-SDG Dialogue. My name is Sarun Virya. I'm a junior researcher at the Center for Sustainable Development Studies at Asian Vision Institute. This is my great pleasure to be the MC of today's program. Today, AVI-SDG Dialogue brings to you the 16th topic of our webinar series on Cambodian rural development in the digital age to the floor of discussion. With this topic in mind, we are deeply interested to know what are the progresses and challenges in achieving Cambodian rural development in the digital age. What are the key interventions being implemented to support Cambodian rural development in the digital age amidst the COVID-19 pandemic? And finally, what are the proposed short-term interventions and long-term strategies for supporting Cambodian rural development in the digital age for post-COVID-19 recovery? Excellencies, honorable guests, ladies and gentlemen, in this meantime, we are honored to have our prominent leaders and researchers in the diverse development fields who will deliver valuable comments and presentations in our program today. But before starting our program, please allow me to introduce our honorable speakers waiting on the screen to share their presentation and comments. First, I would like to introduce our honorable speaker, His Excellency Niang Mel. His Excellency Niang Mel is a Director General of Information and Communication Technology, ICT, at the Ministry of Post and Telecommunications of Cambodia. His main role is concerned with the management and coordination of ICT policy and strategy development, implementation and evaluation, as well as the preparation and development of digital government ICT regulation standards and guidelines. He holds a bachelor degree in mathematics from the Royal University of Phnom Penh in 1996 and a master's degree in computer science, majoring in software engineering from Ateneo de Manila University in the Philippines in 1999. He is currently a PhD candidate in political science and international relations at the Royal Academy of Cambodia. Second, please give a warm welcome to our honorable speaker, Professor Alangir Hossain, Vice President and Professor of Artificial Intelligence at the Cambodian University of Technology and Science. Professor Hossain received his Doctor of Philosophy degree from the Department of Automatic Control and Systems Engineering from the University of Sheffield in the United Kingdom. He is currently serving as the Vice President and Professor of Artificial Intelligence at the Cambodian University of Technology and Science. Prior to this, he also served in the Teesside University as a research lead of the Center for Digital Innovation, head of National Horizon Center. Also at the Anglia Ruskin University at Cambridge as the Director of IT Research Institute, as well as the University of Northumbria as the Research Lead of Computational Intelligence Group, University of Bradford, University of Sheffield Hallam University, and University of Dhaka as the Chairman and Department of Computer Science and Engineering. He has had extensive research experiences in artificial intelligence, image processing, predictive modeling, cybersecurity, intelligent decision support systems, robotics, as well as adaptive control systems. And finally, please allow me to introduce Mr. Sam Buntiang, CEO of SAC Farm Cambodia, Khmer, and CEO and Chair of ADK Rice Cambodia Co-Ltd. Mr. Sam Buntiang graduated with a bachelor degree in business administration from the Royal University of Law and Economics. He also holds a master's degree of finance and banking from the University of Cambodia. Mr. Sam Buntiang used to work for many companies in different sectors, such as internal school, rice export companies, microfinance, and banking. He has had extensive experiences with different positions as the human resource management, finance management, and microfinance management. Mr. Sam Buntiang is currently handling many businesses such as pawn shops, private clinics, electric solar online shops, SAF Farm Khmer Co Ltd, and ADK Rice Cambodia Co Ltd. Excellencies, honorable speakers, distinguished guests, ladies and gentlemen,
Following our agenda today, we will start our captivating program with the first agenda on the role of Camtech University for digital developments in rural communities, progress, challenges, and recommendations by Professor Alamgir Hossein. Second, on the role of Farm Khmer for digital developments in rural communities, progress, challenges, and recommendations by Mr. Sambon Thieng. And the third agenda on government policies and interventions for digital developments in rural communities by His Excellency Niang Mali. For the last agenda, we will open the floor for a joint discussion followed by a group photo session with all our honorable speakers at the end of our program. Excellencies, distinguished guests, ladies and gentlemen, if you wish to have any questions during the presentation period, please drop your question in Zoom or Facebook Live so that our honorable speakers will address your questions when the discussion session starts. Without further delay, please allow me to invite our honorable speaker from the Cambodian University of Technology and Science, Professor Alamgir, to deliver his presentation. Please, the floor is yours. Good afternoon, everyone. Distinguished guests, panelists, colleagues, students, and all interested parties from different stakeholders. Let me just start showing my slides before going further. Are these slides visible? Yes, it is visible. All right, thank you. So I have been here about a year after I left Teesside University in UK to develop something different in developing country. So I started working in Camtech University. One of the main focus is agriculture domain or digital village domain. So in my presentation, you may see number of projects I was involved or currently running, rather talking about the theory. So it's more practice focused presentation. So that indication, we can see 76% people lives in rural area. So that matters. Otherwise, it is quite difficult to think of developing a country. So moving to my next slide is basically introducing Camtech before I move to actual presentation. Please allow me 1 or 2 minutes to talk about Camtech, why I'm here in Camtech. So we thought to develop a new technology-focused university at here. That's one of the core reasons I'm here. And offering work-integrated learning experience, so a student will not come here just for a study from books or academic domain. They will go real field to work, to solve the problem from day one. They all have internship project from day one. And we want to develop their skills for jobs, entrepreneurship, and leadership, and innovation to solve the problems. We follow world-class research-informed teaching strategy like Oxford or Cambridge. We cannot be like that, but we can take the principle to move that dimension to make a real university, rather teaching university. And of course, the local and international partnership, we already had many partnerships we developed for student placement, for student project with industries. You might find some example at here. So new technologies. Whatever our students study, whether it is education, whether it is architecture, whether it is computer science, we consider to use new technology to give the maximum out of that. That includes AI, big data, software engineering, virtual and augmented reality, Internet of Things, game, mobile computing, cloud computing. Particular slogan is learn to earn through fun. So that will make it interesting learning experience as well. And we offer 6 existing programs: data science, AI, robotics, cybersecurity. These are new programs in Cambodia, and some existing program as well. And also upcoming term offering more new dimension of the program, including software engineering. That's in brief about Camtech. Let's move to our actual discussion.
So previously, I was involved in many projects, particularly focusing digital research for rural population. Because I'm born and brought up in a developing country, although I'm British citizen, but always the mindset is over there, how to actually develop or solve problem in developing country, including Cambodia. So these are a few examples. Like I had about 12 PhD student completion under my own supervision. And these are focused towards health domain. So you can see mobile with microscopic lens for retinal image analysis. We are in Microsoft Imaging Cup World Final competition in 2012. How we can use mobile phone for skin disease analysis. And these all published in top quality journal. So these are light technology, but quite useful for rural digitalization. And this is another example where number of organizations, actually EU, UK, and Malaysia funded project we organized for various activities, particularly testing tuberculosis disease using mobile phone was one of the core area of activity. But same strategy can be used for animal, plant, and soil. So the idea is, can we use mobile phone for diagnosis for human, animal, plant, and soil? Particularly using artificial intelligence and new technology. And this is another project we did recently before I left UK with Thailand, foot and mouth disease using artificial intelligence and mobile technology. Right, so let's focus to Cambodia, what we have done and what we are doing now. First project I would like to tell you, Digital Village Project. That's with one of the organization called Cambodia. That was UN FAO funded project for 3 months. And Vietnam, Philippines, and Indonesia also involved in the same project. The core idea is to know actually why digital transformation at rural area is important and what are the existing scenario of Cambodia. And I served as a national researcher of Cambodia for digital village in this particular project. So transformation, importance of transformation, which we identified that it will help data collection, resource management, data-driven decision-making for production, transportation, market, funding, loan, all these are issues. Data communication and collaboration, particularly to share learning experience, are important because different sectors, there are different experience they are gaining in different regions. Sharing that will be fantastic. Increase productivity, reduce cost using new technology is very important, particularly using artificial intelligence, big data, hyperspectral camera, or robotics. You will see example. Now, of course, new way of solving problem using new technology. So we notice particular area we need to collect data. This is the 4 or 5 different areas we consider to collect data, and we collected data to understand the context and develop the recommendation based on that. Data was about the laws, policies, practices, digital infrastructures at rural areas, digital services across the country, digital services relating to banking, market information services. So these are very important. In some cases, due to lack of knowledge in real time, farmers are selling their product in low cost or third party. They don't know which market they can actually sell it better. So that's a big issue. And of course, population distribution ratios are another context we explored to understand the context. And at the end of the project, we developed the recommendation. I'm not going through every single data of the project because it will take time of demonstrating multiple projects. So I'm just letting you know the recommendation we developed from this project. So it requires collaboration of various stakeholders to develop the infrastructure, particularly mobile access, internet access, rural digital support center, engagement of stakeholders. These all are important in the infrastructure domain. Unless we have rural digital support center, it is quite difficult. Some developing country, I know Bangladesh, they have rural digital center at commune level.
Digitally driven human resources, particularly women and young, we need to empower them. We started a project for women empowerment, particularly for digital technology, because 64% women actually control the business in Cambodia. Unless we empower them, it is quite difficult to think of significant growth in GDP. Then the other recommendation, 76% people living in rural area. Therefore, if we say smart cities or smart transformation, smart health will not work unless we make smart village. So that's what is our objective to work on. And without initiative of university research, innovation and engagement, particularly focused to UN SDG, it is quite difficult to connect. Many universities, they are just focusing, teaching from books, not solving the problem. And it is difficult to consider university without research and innovation in global level. And requires holistic approach, only possible if we have cloud-based knowledge sharing framework. Different ministry collecting same data, even within same ministry, they are collecting same data, but they are not sharing. This is misuse of resources, misuse of knowledge and understanding. So therefore, that's another important element we should consider for rural digital transformation development. And then the other project is with AVI. Fortunately, that time we had support from Mr. Siwat, who is in AVI, who is leading these activities. And Ministry of Agriculture, Forestry and Fisheries. And one of the company in London, Prospect AI. The fund came actually from Innovate UK, and it was a feasibility fund for global exploration project. And that project focused towards how to increase giant freshwater prawn production. So we proposed, through 3 months feasibility study, we proposed AI-powered predictive model, particularly how we can use mobile, how we can use Internet of Things, underwater robots, hyperspectral camera, drone, artificial intelligence, to develop predictive model. So if we can predict well ahead, when are they going to have disease or when they are going to die, in that case, we can take measure well ahead to stop their death rate, and that can increase productivity. Current productivity globally 50 to 60% maximum, and this is a big problem. This is not only Cambodia's problem. Globally, still, that's the problem when we have a small prawn to have it a complete growth level. That productivity is about 50 to 60%. So that's a big problem. We thought, can we use new technology to solve this problem and developing a predictive model? And interestingly, this freshwater prawn actually 8 times higher price than the other prawn or fish in average in Cambodia. So that's an interesting observation. So we have been 8 different fisheries in Takeo province. I already visited 21 provinces to understand the challenges of rural areas. So this is one example that we've been 8 different fisheries, freshwater giant prawn production fisheries, and understood that these are the water quality analysis. We need to develop a predictive model that link to pH level, dissolved oxygen, salinity, and so on. And these can be extracted using Internet of Things in real time. In mobile, we can develop a decision-making model and support the farmers, and they can talk in Khmer language to communicate to solve their problem. So mobile could be like an interesting expert guide to support the farmers. And it could be not only for giant freshwater prawn, any decision-making process in rural area is very important with expert system for farmers. Then the third project I thought to share with you, it started October last year. It's about 1 year with Drone Khmer Technology Limited. In UK, it's called Knowledge Transfer Project. Company provide fund at university recruit colleagues, and then work with the companies to solve their problem. So we work with them. Particular focus is how to reduce their cost in spreading fertilizer, for example, how to optimize fertilization, how to reduce time, and that is linked with health problem. Because if someone do manual spreading, naturally
There's health-related issues, health hazard issues are there. And diagnosis. Again, under drone, we can use hyperspectral camera to analyze the condition of the plant and then spray the fertilizer, will give more effective outcome as compared to traditional method of timing. And of course, their supply chain level, we are contributing to improve their overall supply chain to increase the business. Business already increased several-fold, and that's interesting outcome from their investment, and they are planning to invest even more to make the activities bigger. Now, 4 students working with them, with a staff from Camtech, we are working together to grow their business, to help their activities in rural area. We also are collecting data from mango farm, from cashew nut farm and rice field. And this will be utilized for better decision-making process. And supply chain management, pretty much similar supply chain in any product, is important to think of using new technology. And that might help to predict well ahead and optimize the productivity. And of course, assistance or support or decision-making about marketing or services using big data analysis, natural language processing, Internet of Things, security and blockchain also part of the whole issues we need to think of. And AI can play a vital role. So that's why our focus to help in supply chain level. Now, the next one is our internship and assistantship activities for students. Every student, they have their internship project, as I indicated earlier. And this is how we bring their work integrated learning experience for real world problem, not just giving problem from the book. So one particular project, one student is developing linked with the fisheries farm. Can we develop a training using virtual reality to do whole period of fisheries activities and learn all the challenges they will face throughout the 6 months period by 3 hours. So they can repeat as many times as they need. And we thought to develop it using Khmer language and English dubbing so that it can have not only Cambodia impact, it can have global impact. The other project student developing is mango picking using multi-hands or picking robots. So basically how multiple hands can work together to pick right mangoes. And you know, picking mango is a bit challenging because it's not like traditional way pick it up. There is a process to follow, bending process to follow to avoid any type of, let's say, misuse or making it a bit, let's say, weird color like black color from the liquid coming out when we are taking it out. So that's also using robotics and artificial intelligence to develop mango picking robot. So overall, what is my aim at here? Of course, supporting and working with Camtech. And one of the objectives from the beginning is, can we develop AI-powered village, a model at Cambodia for developing countries, so that other developing countries can follow that model. There are different digital village model started building by UN, but success rate is very low because of focusing 1 or 2 elements rather holistic approach. So to achieve that, I visited 21 provinces in the meantime, last 13 months, and including Kirishu Farm, one of the industry 4.0 related agriculture activities near Phnom Penh. And this is the holistic approach I thought we should consider, not only just one element, because if we solve one problem of farmers, only health and well-being, that's not enough, because we have to support them, train them, and make sure that they have return, they have income, so that they can survive better. And that requires supporting agriculture, agri-tech, and government has taken initiative for agri-tech roadmap, health tech roadmap, and also edu-tech roadmap. And that goes very well with what I thought and what we are trying to do here. Particularly using new technology and focusing towards women. As I say, 64% so far
business is controlling by women or leading by women, and 51.2% peer population here are women. So we need to consider that seriously to empowering them to grow the business overall in Cambodia and using new technology, particularly mobile technology, because this is easy to access for different activities, including decision making or training them to empower them. So that's my final slide. We are organizing a conference. It's called 14th International Conference on Software Knowledge Information Management and Application. And that will be 2nd to 4th December. And there is a special session on smart agriculture, focusing to a smart village, smart rural development, digitalization to this context. So if you are interested, the deadline of paper submission is 10th of October, but even if you don't have paper, you can join in this session for registration. And thank you very much for listening to me. My final slide, usual slogan, let's work together to make Cambodia better. My email address and telegram number over there. If you have any question, queries, or project interested to work with us, with Camtech, you all are welcome. Thank you. Thank you so much, Professor Alamgir Hossain, for your informative presentation. Professor Alamgir has provided us with extensive information and opportunities, along with the projects that has been done, ongoing projects, as well as wonderful recommendations for the future of rural development in the digital era. That will be a good start for our discussion later. Next, I would like to invite our honorable speaker, Mr. Sam Untiang, CEO of Farm Khmer and CEO and Chair of ADK Rice Cambodia Co. Ltd. Please, the floor is yours. Okay. Good afternoon, ladies and gentlemen. Yeah, I'm sorry if I speak English is not well because I cannot use English a long time. For my idea about the digital development in the rural for Cambodia to progress, I think that is we talking about the digital, we will focus on the internet and device hardware and the software. I think the internet is in infrastructure that can the device and software working to access, connect all app and application and device. So if we want to achieve the rural develop in a digital, I think the government should has the policy to have the private internet company for install in the rural with the high speed and low cost. For the hardware and device is the access to digital connection, such as smartphone, computer, tablet, and CCTV camera, AI, something. I think it is should be easy to use for the all generation, like the farmer and I mean the people that they live far away from the city and the town city. So I think sometimes they not understand about the device look like. Sometimes they don't have the smartphone for using. In very different capacity for digital for access, like the 15 years old to the 70 years old. I think they need with the cheap price to help them to easy for use it. The third about the human resource. Mostly the rural has the all people very low knowledge with the
knowledge with the IT, we can see technology, and so I think the policy, the government policy to customers should be provide a stable internet and service with the low cost, because the poor people that they live in the rural, sometimes they very sell the money for using the technology. So they don't want to waste money for use the technology with the digital and the internet something. And you know, for my company, Farm Khmer, we think that the digital is very important for do the business nowadays, because the digital is digital can help the business owner to make the marketing business or the marketing digital, like we can use the social media network like the Facebook page, Instagram, YouTube, website, SMS message. It is very important for the message marketing to the customer. In the actually the over Farm Khmer, we can have all the people, they can buy the product and the food, daily food from the website. And our company, we help our customer to sell the money, to cut down the traffic travel, cut down the traffic jam, and don't waste time to get their daily food. But our company challenge mean the customer, our customer that they want to buy the food, mean the very older person around 60 years old, they cannot how to buy food from the website. So that is very challenges with our company. We know that it's the customer, they interested to use the website to buy the food, they will get the money benefit from the company, like the sale cost, reusing the traffic jam in the city, and reusing the the waste or the way or the stress something. Hello. You may continue. Okay. So the challenges, the Farm Khmer, we set the target to buy the product from the website. Mean our client is all generation, so they still a little bit knowledge with the internet digital. And one more thing, our client, they still no confident to buy their food from the website or from the internet. And the last speaking, I want to say the government should be open the private competitor company to invest the internet more service to reduce the cost of the internet, and provide the high speed for the company and for the home user, because we want to reduce the cost of the internet for the company, and we should be had a program to training and open, we can call the open government to get all the people, they can get the information
like from the social media, and we should be had the policy to protect the model of business on online. Okay, that is my speaking. I would like to finish. Thank you so much to Mr. Sam Buntiang for your valuable remarks. Finally, I would like to invite our honorable speaker from the Ministry of Post and Telecommunications to come deliver his speech. His Excellency Liang Mel, please, the floor is yours.បាទសូមគោរពបាទដល់អ្នកសម្របសម្រួលហើយបាននឹងពេលមិនយើងទាំងអស់ហើយអ្នកចូលរួមស្ដាប់ផងដែរខ្ញុំមិនដឹងថាប្រមាណរូបទេចូលរួមហើយសូមអធិស្ឋានដែរដោយសារខ្ញុំអត់ដឹងថាកម្មវិធីនេះជាភាសាអង់គ្លេសឬភាសាខ្មែរដោយសារអញ្ចឹងទេខ្ញុំប្រហែលថ្ងៃមុននេះជាប់រវល់បេសកកម្មទៅម៉ាឡេស៊ីហើយទៅមកដល់យុគមិញនេះហើយអញ្ចឹងទៅបាទទឹកមិញក៏រៀបចំជាបទបង្ហាញហើយបាទខ្ញុំឃើញវាគ្មិនយើងពីររូបម្នាក់មកពីសាកលវិទ្យាល័យហើយម្នាក់ទៀតមកពីវិស័យឯកជនបានបង្ហាញជាភាសាអង់គ្លេសប៉ុន្តែខ្ញុំចង់សួរទៅអ្នកសម្របសម្រួលដែរអត់មានបញ្ហាទេហើយយើងធ្វើបទបង្ហាញជាភាសាខ្មែរចាអត់មានជាបញ្ហាលោកអាយដាម បាទហ្នឹងជាចំណុចទី1ហើយចំណុចទី2ពាក់ព័ន្ធរឿងរយៈពេលបាទដោយសារបទបង្ហាញខ្ញុំរឿងវែងបន្តិចដូចយើងរៀបចំវាពាក់ព័ន្ធទៅនឹងគោលនយោបាយហើយពាក់ព័ន្ធទៅនឹងបាទឧទាហរណ៍ខ្លះអ្វីដែលយើងបានធ្វើនិងអ្វីដែលយើងកំពុងធ្វើអញ្ចឹងពេលវេលាអាចពជាបន្តិចបានទេឬមួយក៏ទៅកំណត់ស្មើអ្វីដែលផ្ដល់ឲ្យនេះពួកខ្ញុំសនុកលេដែរបាទចាអាយដាមអាចនឹងមានរយៈពេលពី20ទៅ30នាទីប៉ុន្តែបើសិនជាអត់ទាន់ហើយក៏អាចពជាទៅតាមកលៈទេសៈដែរចា៎អូខេបាទអញ្ចឹងអរគុណពួកខ្ញុំចង់ចូលរួមចំណែកនៅក្នុងការងារនេះដែរព្រោះកន្លងមកនេះគឺភាគច្រើនខ្ញុំច្រើនទៅចូលរួមជាមួយបាទស្ថាប័នរដ្ឋហើយបាទជាមួយវិស័យឯកជនមានការចូលរួមខ្លះដែរប៉ុន្តែដូចជាមិនច្រើនទេតិចតួចអញ្ចឹងខ្ញុំសូមបាទធ្វើបទបង្ហាញពាក់ព័ន្ធនឹងការងារនេះបាទមើលឃើញទេស្លាយដែលខ្ញុំបង្ហាញចាមើលឃើញបាទសូមអរគុណអញ្ចឹងក្នុងនេះគឺបាទខ្ញុំចង់បង្ហាញអំពីការអភិវឌ្ឍបាទវិស័យ digital នៅកម្ពុជាយើងហើយបាទក្នុងនោះគឺយើងចេញពីក្របខ័ណ្ឌគោលនយោបាយបាទហើយនឹងការងារសំខាន់បាទដែលយើងអនុវត្តបាទក្នុងនាមក្រសួងប្រៃសណីនិងទូរគមនាគមន៍បាទដែលជាក្រសួងទទួលបន្ទុកទៅលើវិស័យ3គឺវិស័យប្រៃសណីបាទទូរគមនាគមន៍និងបច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានហើយក្នុងនេះគឺផ្ដោតសំខាន់បាទទៅលើបាទវិស័យបច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានហើយបាទតាមពិតទៅពាក្យថាបច្ចេកវិទ្យាគមនាគមន៍និងព័ត៌មាននេះវាចូលផ្នែកទូរគមនាគមន៍ក្នុងនេះហើយបាទខ្ញុំនឹងចាប់ផ្ដើមបង្ហាញជាដំបូងអំពីក្របខ័ណ្ឌគោលនយោបាយសេដ្ឋកិច្ចនិងសង្គម digital របស់កម្ពុជាយើងពីឆ្នាំ2021 2035ដែលជារដ្ឋាភិបាលបាទលោកបានអនុម័តតាមឆ្នាំ2021នោះបាទក្នុងនោះយើងឃើញនៅក្នុងរូបនេះគឺបាទគោលនយោបាយនេះគឺមានរយៈពេល15ឆ្នាំបាទអញ្ចឹងគឺចាប់ពីឆ្នាំ2021ដល់2035នេះហើយការអនុវត្តបាទសូមមើលរូបខាងស្ដាំដែរបាទយើងចែកចេញជា3ដំណាក់កាលបាទ5ឆ្នាំបាទនេះគឺជាផ្នែកមួយដែលយើងផ្ដោតការយកចិត្តទុកដាក់អញ្ចឹង5ឆ្នាំដំបូងពីឆ្នាំ2020ដល់2025គឺយើងផ្អែកទៅលើការកសាងមូលដ្ឋានគ្រឹះនិងការចាប់យកdigital
và hơi thì năm 2026 ដល់ 2030 គឺផ្អែកទៅលើការចាប់យកនិងការធ្វើបដកម្ម digital ហើយពីឆ្នាំ2031ដល់2035គឺយើងផ្ដោតទៅលើការធ្វើបដកម្ម digital អញ្ចឹងពាក្យថាមូលដ្ឋានគ្រឹះបាទបានន័យថាយើងកសាងគ្រឹះបច្ចេកវិទ្យាធ្វើម៉េចដែលអាចឲ្យការប្រើប្រាស់សេវាឬក៏ការប្រើប្រាស់បច្ចេកវិទ្យា digital នេះអាចដំណើរការទៅបានហើយការចាប់យកនេះគឺអង់គ្លេសគឺ digital adoption បាទបានន័យថាយើងយកបច្ចេកវិទ្យា digital នេះមកប្រើប្រាស់ដើម្បីផ្ដល់សេវាឬក៏ដើម្បីការងារផ្សេងៗហើយពាក្យថាបដិវត្តកម្ម digital បានន័យថាបាទនេះជាភាសាអង់គ្លេសយើងហៅថា digital transformation បាទន័យថាការរៀបចំការផ្លាស់ប្ដូររបបការងារបាទទាំង model បាទទាំងគំរូទាំងការគ្រប់គ្រងការចាត់ចែងដើម្បីធ្វើយ៉ាងម៉េចគឺចាប់យកផលប្រយោជន៍ឲ្យបានខ្ពស់បំផុតពីបច្ចេកវិទ្យានេះបាទមិនមានន័យថាគាត់ទៅយកបច្ចេកវិទ្យានេះយកមកប្រើនឹងយើងហៅថាបដិវត្តកម្មអត់ទេគឺយើងរៀបចំកែលម្អប្រព័ន្ធការងាររបស់យើងឲ្យស្របទៅនឹងការវិវត្តនៃបច្ចេកវិទ្យាហើយដើម្បីទាញយកផលបាទឲ្យបានខ្ពស់បំផុតពីបច្ចេកវិទ្យាបាទនេះគឺជាដំណើរការបាទនៃការអនុវត្តរបស់យើងក្នុងគោលនយោបាយនេះហើយនៅក្នុងគោលនយោបាយនេះពាក់ព័ន្ធទៅនឹងការកសាងមូលដ្ឋានគ្រឹះនេះយើងផ្ដោតទៅលើចំណុចពីរបាទទី1គឺការកសាងហេដ្ឋារចនាសម្ព័ន្ធ digital បាទន័យថាហេដ្ឋារចនាសម្ព័ន្ធនៃការតភ្ជាប់បាទទាំងប្រព័ន្ធអ៊ីនធឺណិតលឿនទាំងសេវាទូរស័ព្ទទាំងអីផ្សេងបាទបូកបញ្ចូលទាំងយើងហៅថា logistics ហើយនឹង last mile delivery បាទហើយការប្រើប្រាស់ប្រព័ន្ធ digital នេះគឺសម្រាប់ការបង់ប្រាក់សម្រាប់ផ្សេងបាទដែលយើងមានដូចជាយើងហៅថា payment gateway យើងមានបាទ digital payment service ផ្សេងហើយនៅកម្ពុជាយើងនេះឥឡូវនេះគឺយើងឃើញថាកំពុងតែកសាងហើយការរីកចម្រើនហ្នឹងក៏មានច្រើនដែរហើយចំពោះហេដ្ឋារចនាសម្ព័ន្ធ digital យើងបាទមានខ្សែកាបអុបទិកបាទមានអីផ្សេងដែលបាទលាតសន្ធឹងទូទាំងប្រទេសប៉ុន្តែគាត់ថាជាប្រព័ន្ធឆ្អឹងខ្នងជា backbone គឺយើងមានសពគ្រប់ហើយតែយើងនៅខ្វះគឺប្រព័ន្ធតភ្ជាប់ពីប្រព័ន្ធឆ្អឹងខ្នងនេះទៅមូលដ្ឋានជាពិសេសគឺនៅតំបន់ដាច់ស្រយាលហើយលើសពីនេះទៀតគឺតំបន់ដែលមានប្រជាពលរដ្ឋរស់នៅតិចតួចនេះជាគោលដៅដែលយើងត្រូវពង្រីកឲ្យបានគ្រប់ទីកន្លែងហើយឲ្យមានសេវាល្អហើយមានតម្លៃថោកបាទមិញខ្ញុំឃើញវាមិនយើងលើកថាធ្វើម៉េចឲ្យវាមានតម្លៃថោកនេះជាគោលដៅដែលបាទយើងចង់ធ្វើបាទយើងកំពុងតែធ្វើយើងបានធ្វើកំពុងធ្វើហើយនឹងរៀបចំធ្វើបន្តទៀតហើយបើយើងគិតអំពីតម្លៃបាទសេវាអ៊ីនធឺណិតសេវាទូរស័ព្ទនៅប្រទេសយើងគឺបាទតម្លៃនេះវាស្ថិតនៅក្នុងចំណោមបាទតម្លៃមួយដែលថោកដែរបាទមានតម្លៃសមរម្យព្រោះ ITU បាទគេកំណត់បាទក្រោម 2% នៃប្រាក់ចំណូលរបស់ប្រជាពលរដ្ឋបាទប្រចាំឆ្នាំហើយជាក់ស្ដែងការប្រើប្រាស់ទូរស័ព្ទយើងដោយសារយើងមានសេវាដូរលុយមានអីផ្សេងសពបែបយ៉ាងនេះយើងធៀបទៅគឺតែ 1% ជាងទេបាទសម្រាប់សេវាទូរស័ព្ទដែលយើងភ្ជាប់នឹងខ្សែកាបអុបទិកបាទវានៅថ្លៃបន្តិចប៉ុន្តែតម្លៃហ្នឹងក៏វាចុះជាបន្តដែរហើយក្រសួងប្រៃសណីនិងទូរគមនាគមន៍បានរៀបចំផែនការរួចហើយក្នុងការពង្រីកបាទហេដ្ឋារចនាសម្ព័ន្ធនេះឲ្យដល់ថ្នាក់ឃុំបាទ2017មានន័យថាបច្ចុប្បន្នយើងមានភាគច្រើនគឺប្រព័ន្ធទូរស័ព្ទមានអីផ្សេងហើយអ៊ីនធឺណិតក៏ប្រើលើនឹងដែរបន្តទៅមុខទៀតយើងក៏ពង្រីកខ្សែកាបអុបទិកហ្នឹងឲ្យដល់គ្រប់ឃុំបាទយើងភ្ជាប់ទៅសាលាឃុំភ្ជាប់ទៅប៉ុស្តិ៍នគរបាលភ្ជាប់ទៅសេវាសំខាន់ទៀតអញ្ចឹងគឺផែនការយើង2017ហើយមួយទៀតគឺតំបន់ដែលមានសក្តានុពលទេសចរបាទហ្នឹងគឺត្រូវតែភ្ជាប់ទៅដែរហើយយើងកំពុងតែសិក្សាផ្អែកទៅលើថវិកាវិនិយោគរបស់ឯកជនថវិការដ្ឋហើយក៏ថវិកាមូលនិធិបាទចំពោះក្រសួងប្រៃសណីយើងមានមូលនិធិ 2% ពីចំណូលវិស័យទូរគមនាគមន៍ដើម្បីបាទចូលរួមនៅក្នុងការតភ្ជាប់ទៅតំបន់ដាច់ស្រយាលនេះហើយយើងបានធ្វើជាបន្តហើយបាទនេះគឺជាមូលដ្ឋានគ្រឹះមួយបាទដែលយើងបាទត្រូវកសាងហើយមិញយើងឃើញវាមិនយើងលើកជាសំណើថាធ្វើម៉េចគឺបើកចំហឲ្យមានក្រុមហ៊ុនមានអីផ្សេងមកចូលវិនិយោគនៅកម្ពុជាយើងបាទជាច្បាប់របស់យើងហើយជា
អ្វីដែលយើងអនុវត្តនេះគឺយើងបើកចំហបាទអត់មានរដ្ឋបတ်អំពីចំនួនអត់មានរដ្ឋបတ်ថាហ្នឹងតើក្រុមហ៊ុនកម្ពុជាឬក្រុមហ៊ុនទីណាទេអាចទាំងបរទេសក៏អាចមានភាគហ៊ុន 100% ក៏បានដែរអញ្ចឹងគោលនយោបាយច្បាប់របស់យើងគឺការបើកចំហនេះបាទគឺយើងបើកទូលំទូលាយបាទហើយបាទសម្រាប់មូលដ្ឋានគ្រឹះទី2គឺការកសាងទំនុកចិត្តនិងភាពជឿជាក់លើប្រព័ន្ធបាទបច្ចេកវិទ្យា Digital នេះបាទក្នុងន័យនេះគឺមានន័យថាយើងត្រូវរៀបចំជាគោលនយោបាយជាច្បាប់លិខិតបទដ្ឋានគតិយុត្តឲ្យបានគ្រប់គ្រាន់បាទដើម្បីឲ្យការដំណើរការនៃការអភិវឌ្ឍបច្ចេកវិទ្យា Digital នេះអាចដំណើរការទៅបានរលូនបាទនិងមានសុវត្ថិភាពហើយចំណុចមួយទៀតគឺការពង្រឹងបាទនៅសន្តិសុខបាទ Digital នៃរបស់យើងសន្តិសុខ Digital នេះគឺសំដៅលើសន្តិសុខ Cyber បាទការពារប្រព័ន្ធព័ត៌មានទិន្នន័យហើយនឹងជាពលរដ្ឋផ្សេងដើម្បីឲ្យគេចផុតពីការរងគ្រោះការវាយប្រហារឬក៏ការរំខានផ្សេងហើយទី2គឺយើងហៅថាអក្រិតកម្ម Cyber បាទអញ្ចឹងគឺយើងបង្ការទប់ស្កាត់ឬក៏បង្ក្រាបនៅបទល្មើសផ្សេងដែលពាក់ព័ន្ធទៅនឹងសន្តិសុខ Cyber បាទ Cyber នេះហើយនឹងមួយទៀតគឺនិយាយអំពីសន្តិសុខជាតិទាំងមូលបាទនៅក្នុងប្រព័ន្ធលំហបច្ចេកវិទ្យា Digital នេះគឺយើងហៅថា Cyber នេះបាទនេះគឺជាមូលដ្ឋានគ្រឹះ2បាទសំខាន់ដែលយើងដាក់នៅក្នុងដំណាក់កាលទី1នេះគឺផ្ដោតសំខាន់នៅលើមូលដ្ឋានគ្រឹះនេះហើយបាទការកសាងមូលដ្ឋានគ្រឹះនេះរឹងមាំបាទធ្វើឲ្យយើងអាចមានលទ្ធភាពបាទកសាងទៅលើវិស័យឬក៏ទៅលើផ្នែកផ្សេងថែមទៀតហើយសសរស្តម្ភដែលយើងត្រូវកសាងនោះគឺមាន3ទី1គឺពលរដ្ឋ Digital ទី2រដ្ឋាភិបាល Digital ហើយទី3គឺធុរកិច្ច Digital បាទពលរដ្ឋ Digital នេះគឺយើងត្រូវធ្វើម៉េចបាទបណ្ដុះបណ្ដាលអប់រំឲ្យជាពលរដ្ឋយើងគឺមានចំណេះដឹងមូលដ្ឋានលើបច្ចេកវិទ្យា Digital នេះយើងហៅពាក្យមួយទៀតហៅអក្ខរកម្ម Digital អង់គ្លេសហៅ Digital Literacy បាទឲ្យគាត់ចេះប្រើប្រាស់បច្ចេកវិទ្យា Digital នេះសម្រាប់ការទំនាក់ទំនងបាទសម្រាប់ការបំពេញការងារផ្សេងបាទហើយសម្រាប់បាទការដោះស្រាយបញ្ហាមួយចំនួនក្នុងជីវភាពរស់នៅប្រចាំថ្ងៃបាទក៏ដូចជាការយល់ដឹងជាមូលដ្ឋានបាទទៅលើសន្តិសុខ Digital បាទធ្វើម៉េចដើម្បីការប្រើប្រាស់ទៅកុំឲ្យខ្លាយទៅជាជនរងគ្រោះនៃបច្ចេកវិទ្យា Digital ហើយក៏កុំឲ្យការប្រើប្រាស់របស់គាត់បង្កឲ្យមានហានិភ័យអវិជ្ជមានឬប៉ះពាល់អីផ្សេងដល់អ្នកដទៃបាទនេះជាចំណុចទី1ដែលជាគ្រឹះនៃពលរដ្ឋ Digital ហើយចំណុចទី2គឺការកសាងនៅមូលធនមនុស្សជំនាញបាទផ្នែក Digital នេះទាំងការបណ្ដុះបណ្ដាលទាំងការកសាងនៅក្នុងស្រុកទាំងការប្រមូលបាទមូលដ្ឋានសំទោសមូលធនមនុស្សពីខាងក្រៅផងដែរដើម្បីចូលរួមក្នុងការអភិវឌ្ឍវិស័យ Digital បាទក្នុងប្រទេសកម្ពុជាយើងបាទហើយចំណុចទី3គឺការលើកកម្ពស់បាទភាពជាអ្នកដឹកនាំបាទក្នុងវិស័យ Digital បាទថ្នាក់ដឹកនាំតាមក្រសួងស្ថាប័នបាទថ្នាក់ដឹកនាំក្នុងវិស័យឯកជនឬក៏វិស័យផ្សេងទៀតបាទធ្វើម៉េចឲ្យមានចំណេះជំនាញហើយមានបាទការយល់ដឹងនិងមានជំនាញនៅក្នុងការរៀបចំជាយុទ្ធសាស្ត្របាទរៀបចំជាគោលការណ៍នៅក្នុងការប្រើប្រាស់បច្ចេកវិទ្យានេះបាទដើម្បីបម្រើសេវាឬក៏អភិវឌ្ឍក្រុមហ៊ុនឬក៏អង្គភាពរបស់ខ្លួនបាទនេះជាសសរស្តម្ភទី1ហើយសសរស្តម្ភទី2គឺការកសាងនៅរដ្ឋាភិបាល Digital បាទបើសិនជាយើងមានប្រជាពលរដ្ឋ Digital ហើយប៉ុន្តែរដ្ឋាភិបាលយើងមិនទាន់ប្រើប្រាស់បាទបច្ចេកវិទ្យា Digital សម្រាប់ការផ្ដល់សេវាសាធារណៈក៏វាមិនស្របគ្នាដែរអញ្ចឹងរដ្ឋាភិបាល Digital នេះគឺសំដៅទៅលើការប្រើប្រាស់បច្ចេកវិទ្យា Digital នេះដើម្បីបំរើបាទសេវាទាំងរដ្ឋបាលទាំងសេវាសាធារណៈផ្សេងបាទទាំងការចូលរួមក្នុងការរៀបចំគោលនយោបាយឬក៏ការសម្រេចចិត្តផ្សេងទៀតបាទតាមរយៈការប្រើប្រាស់ប្រព័ន្ធ Digital នេះអញ្ចឹងទី1គឺធ្វើម៉េចឲ្យសេវាសាធារណៈដែលយើងប្រើប្រាស់សប្តាហ៍ថ្ងៃនេះដែលភាគច្រើនបច្ចុប្បន្នគឺយើងផ្ដល់បាទទៅតាមការប្រើប្រាស់กระดาษស្នាមប្រើប្រាស់ផ្សេងជាទូទៅគឺពេលវេលាក៏យូរហើយបើការចំណាយក៏ច្រើនហើយទិដ្ឋភាពហ្នឹងក៏វានៅមានតិច
ហើយបញ្ចុប្បន្ននេះគឺយើងមានការផ្លាស់ប្ដូរហើយសេវាមួយចំនួនគឺទៅតាម digital ហើយប៉ុន្តែក្នុងកម្រិតតិចឡើយទេអញ្ចឹងទៅមុខទៀតបាទយើងពង្រឹងនេះសេវានេះឲ្យទៅជាសេវា digital ដែលគាត់មិនបាច់ធ្វើដំណើរទៅហើយគាត់អាចសុំសេវាឬក៏ទំនាក់ទំនងឬក៏ប្រើប្រាស់បាទពាក់ព័ន្ធទៅនឹងការងារនេះតាមរយៈប្រព័ន្ធ digital នេះអញ្ចឹងសេវាសាធារណៈក៏ទៅជា digital ហើយទី2ចំណុចសំខាន់មួយទៀតគឺយើងហៅថាការសម្រេចចិត្តបាទទៅផ្អែកលើទិន្នន័យបាទកាលណាយើងមានប្រព័ន្ធ digital នេះនឹងប្រើប្រាស់បាទទៅជាប្រព័ន្ធរួមមួយដោយគ្រប់ក្រសួងស្ថាប័នបាទគាត់អាចប្រើប្រាស់ប្រព័ន្ធផ្សេងៗប៉ុន្តែប្រព័ន្ធនេះវាត្រូវមានការតភ្ជាប់មានការផ្លាស់ប្ដូរទិន្នន័យដែលមានការគ្រប់គ្រងបាទទិន្នន័យជារួមហើយការសម្រេចចិត្តផ្សេងគឺយើងអាចធ្វើដោយផ្អែកលើទិន្នន័យបាទដែលយើងប្រមូលបាននេះបានហើយបាទមួយទៀតដែរបាទការប្រើប្រាស់នេះគឺក៏ជាផ្នែកមួយដើម្បីបាទជំរុញយើងហៅថាបរិបត្តិកម្ម digital ក្នុងវិស័យរដ្ឋាភិបាលដែរបរិបត្តិកម្ម digital មានន័យថាមិនមែនគ្រាន់តែយកបច្ចេកវិទ្យាមកប្រើប្រាស់ទេប៉ុន្តែយើងនឹងផ្លាស់ប្ដូរយើងហៅថាដំណើរការងារប្រព័ន្ធការងារនេះឲ្យវាស្របទៅតាមការវិវត្តនៃបច្ចេកវិទ្យាសសរស្តម្ភទី3នេះគឺធុរកិច្ច digital បានន័យថាជំរុញឲ្យវិស័យឯកជនមានការចាប់យកប្រើប្រាស់ហើយនឹងធ្វើបរិវត្តកម្ម digital នេះគឺនៅក្នុងស្ថាប័ននៅក្នុងក្រុមហ៊ុនរបស់ខ្លួនអញ្ចឹងបើសិនជាយើងមានបាទចំណុចទាំងអស់នេះគឺមានមូលដ្ឋានគ្រឹះគឺមានប្រជាពលរដ្ឋដែលមានការយល់ដឹងពីផ្នែក digital មានអ្នកជំនាញបាទមានការដឹកនាំបាទតាមបែប digital យើងមានរដ្ឋាភិបាល digital ដែលផ្ដល់សេវាផ្សេងៗតាមប្រព័ន្ធ digital ហើយវិស័យឯកជនក៏បាទក៏ប្រើប្រាស់បច្ចេកវិទ្យា digital នេះដើម្បីផ្ដល់សេវានិងធ្វើបរិវត្តកម្មការងាររបស់ខ្លួនបាទទាំង3នេះទាំងមូលដ្ឋានគ្រឹះនិងសរស្តម្ភ3នេះធ្វើឲ្យវិស័យ digital របស់យើងនឹងរីកចម្រើនទៅមុខបានលឿនបាទហើយបើជាចក្ខុវិស័យដែលយើងចង់បានគឺការកសាងសេដ្ឋកិច្ចនិងសង្គម digital មួយរស់រវើកបាទតាមរយៈគោលការណ៍ទាំងនេះបាទហើយដើម្បីជំរុញបាទការអនុវត្តគោលនយោបាយនេះឲ្យបានជោគជ័យបាទរាជរដ្ឋាភិបាលបានបង្កើតនៅក្រុមប្រឹក្សាជាតិសេដ្ឋកិច្ចនិងសង្គម digital បាទដែលមានបាទនាយករដ្ឋមន្ត្រីលោកជាប្រធានហើយមានបាទឧបនាយករដ្ឋមន្ត្រីមួយចំនួននិងរដ្ឋមន្ត្រីមួយចំនួនជាប្រធានហើយរដ្ឋមន្ត្រីក្រសួងស្ថាប័នផ្សេងៗទៀតរដ្ឋលេខាធិការរដ្ឋមន្ត្រីក្រសួងស្ថាប័នផ្សេងៗទៀតបាទជាសមាជិកបាទនៅក្នុងនោះយើងមានអគ្គលេខាធិការឋានមួយសម្រាប់ក្រុមប្រឹក្សាជាតិសេដ្ឋកិច្ចសង្គម digital ហើយនឹងបង្កើតនៅក្រុមប្រឹក្សាផ្ដល់យោបល់ផ្នែកបច្ចេកវិទ្យា digital បាទនៅក្រុមប្រឹក្សាជាតិនេះគឺមានគណៈកម្មាធិការចំនួន3បាទទី1យើងហៅគណៈកម្មាធិការរដ្ឋាភិបាល digital បាទនេះគឺបាទក្រសួងបរិស្ថាននិងទូរគមនាគមន៍បាទមានតួនាទីជាអ្នកដឹកនាំសម្រាប់ពលលើគណៈកម្មាធិការនេះដែលមានសមាជិកបាទចម្រុះមកពីក្រសួងស្ថាប័នដែរបាទហើយគណៈកម្មាធិការទី2គឺគណៈកម្មាធិការសេដ្ឋកិច្ចធុរកិច្ច digital មានក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុបាទជាអ្នកដឹកនាំសម្រាប់សម្រួលបាទហើយមានសមាជិកាពីក្រសួងស្ថាប័នផ្សេងៗរបស់រដ្ឋហើយនឹងគណៈកម្មាធិការទី3គឺគណៈកម្មការសន្តិសុខ digital បាទដែលដឹកនាំដោយបាទសម្ដេចនាយករដ្ឋមន្ត្រីហើយមានក្រសួងស្ថាប័នផ្សេងៗបាទជាសមាជិកបាទនេះគឺជាយន្តការដែលត្រូវបានបង្កើតឡើងដើម្បីជំរុញបាទការអនុវត្តគោលនយោបាយនេះឲ្យបានជោគជ័យបាទហើយក្រៅពីគោលនយោបាយសេដ្ឋកិច្ចនិងសង្គម digital បាទរាជរដ្ឋាភិបាលបានកើតគោលនយោបាយរដ្ឋាភិបាល digital បាទកម្ពុជាឆ្នាំ2022-2035គោលនយោបាយនេះវាជាគោលនយោបាយមួយស្ថិតនៅក្នុងក្របខ័ណ្ឌគោលនយោបាយសេដ្ឋកិច្ចនិងសង្គម digital គោលនយោបាយសេដ្ឋកិច្ចនិងសង្គម digital នោះគឺជាឆត្រធំមួយបាទដែលគ្រប់គ្រងវិស័យទាំងមូលហើយនៅក្រោមនោះគឺមានគោលនយោបាយមួយចំនួនទៀតហើយកន្លងមកនេះគឺយើងមានបាទរាជរដ្ឋាភិបាលគឺបានអនុម័តគោលនយោបាយរដ្ឋាភិបាល digital កម្ពុជានេះរួចហើយចក្ខុវិស័យរបស់គោលនយោបាយរដ្ឋាភិបាល digital នេះគឺលើកកម្ពស់គុណភាពជីវិតនិងទំនុកចិត្តប្រជាពលរដ្ឋ
តាមរយៈការបម្រើសេវាសាធារណៈឲ្យបានកាន់តែល្អប្រសើរអញ្ចឹងគឺក្នុងនេះយើងប្រើពាក្យថាគុណភាពជីវិតបាទមានន័យថាការរស់នៅភាពសុខស្រួលចំណូលសន្តិសុខសុវត្ថិភាពអីផ្សេងៗនេះយើងបាទភ្ជាប់ទាំងអស់នៅក្នុងនេះជាមួយគ្នាហើយតាមរយៈអីគឺការបម្រើសេវាសាធារណៈនេះឲ្យកាន់តែល្អប្រសើរយើងធ្វើទៅជាប្រព័ន្ធ digital សម្រួលការងារកាត់បន្ថយការចំណាយកាត់បន្ថយពេលវេលាសពបែបយ៉ាងហើយយើងគ្រប់គ្រងបាទទិន្នន័យឲ្យបានល្អដើម្បីប្រជាពលរដ្ឋវិស័យឯកជនឬក៏ភាគីពាក់ព័ន្ធផ្សេងៗទៀតបាទអាចយកទៅប្រើប្រាស់ដើម្បីជាប្រយោជន៍ផ្សេងៗបានបាទហើយក្នុងគោលបំណងនេះគឺយើងរៀបចំជារចនាសម្ព័ន្ធបាទជាប្រព័ន្ធ ecology បច្ចេកវិទ្យាដែលអាចបាទគ្រប់គ្រងទៅលើប្រព័ន្ធអភិបាលកិច្ចកំណែទម្រង់បាទធ្វើម៉េចឲ្យមានគុណភាពបាទឲ្យអាចផ្ដល់នូវផលប្រយោជន៍ផ្សេងៗជូនប្រជាពលរដ្ឋប្រកបដោយបរិយាបន្នបាទថាប្រជាពលរដ្ឋគ្រប់គ្នាអាចចូលរួមប្រើប្រាស់បានហើយគោលការណ៍សំខាន់គឺបាទធ្វើម៉េចឲ្យប្រព័ន្ធព័ត៌មានទាំងអស់របស់រាជរដ្ឋាភិបាលនេះគឺអាចដំណើរការជាមួយគ្នាបានបាទយើងបង្កើតឲ្យមានយើងហៅថាថ្នាលរួមហេដ្ឋារចនាសម្ព័ន្ធរួមបាទហើយបាទជាស្តង់ដាររួមជាងក្រសួងស្ថាប័ននីមួយៗគាត់អាចបង្កើតប្រព័ន្ធព័ត៌មានផ្សេងៗប៉ុន្តែទៅអនុវត្តទៅតាមស្តង់ដារទៅតាមគោលការណ៍ដែលបានកំណត់ធ្វើម៉េចឲ្យប្រព័ន្ធទាំងអស់នេះគឺអាចដំណើរការជាមួយគ្នាបានបាទហើយចំណុចទី2គឺក្រសួងស្ថាប័នផ្សេងៗអាចចាប់ផ្ដើមការអភិវឌ្ឍពីប្រព័ន្ធតូចទៅប៉ុន្តែគោរពតាមស្តង់ដារនេះឲ្យពង្រីកបាទទៅជាធំដែលអាចដំណើរការជាមួយគ្នាបានដដែលទី3គឺទិន្នន័យបាទទិន្នន័យនេះបាទធ្វើម៉េចទៅមានការគ្រប់គ្រងជារួមបាទនេះថាបើសិនជាឧទាហរណ៍ក្រសួងមហាផ្ទៃគាត់គ្រប់គ្រងទិន្នន័យអត្តសញ្ញាណកម្មបាទទិន្នន័យពាក់ព័ន្ធផ្សេងទៀតទិន្នន័យហ្នឹងវាត្រូវបានចែករំលែកទៅគ្រប់ក្រសួងស្ថាប័នគ្រប់វិស័យដើម្បីប្រើប្រាស់ទៅតាមតម្រូវការបាទដោយមិនចាំបាច់ឲ្យប្រជាពលរដ្ឋហ្នឹងគឺត្រូវបញ្ចូលទិន្នន័យដែលច្រើនដងទេហើយបច្ចុប្បន្នដែលយើងប្រើប្រាស់បាទយើងទៅស្ថាប័នមួយគេសួរឈ្មោះបាទបំពេញទិន្នន័យម្ដងអញ្ចឹងទៅយើងទៅកន្លែងផ្សេងមួយទៀតគឺបាទគេសួរឲ្យយើងបំពេញដដែលច្រើនដងដោយសារអីដោយសារជួនកាលមានប្រព័ន្ធព័ត៌មានដែលប្រើប្រាស់បច្ចេកវិទ្យា digital ជួនកាលក៏អត់បាទហើយបើមានហ្នឹងក៏វាមានដាច់ដោយឡែកពីគ្នាដែលមិនមានការចែករំលែកអីផ្សេងឲ្យមានការប្រើប្រាស់បានល្អទៅវិញទៅទេបាទនេះគឺជាអ្វីដែលជាគោលបំណងនៃការបង្កើតនេះគឺយើងធ្វើឲ្យទៅជាប្រព័ន្ធរបស់រដ្ឋាភិបាលរួមមួយជាអង់គ្លេសយើងហៅថា whole of government approach បាទដែលអាចដំណើរការជាមួយគ្នាអាចគ្រប់គ្រងទិន្នន័យអាចរៀបចំកសាងដាច់ដោយឡែកពីគ្នាប៉ុន្តែដំណើរការល្អបាទចំពោះគោលដៅជាយុទ្ធសាស្ត្រយើងមាន4បាទទី1គឺការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរដ្ឋាភិបាល digital ខាងលើនោះយើងនិយាយពីហេដ្ឋារចនាសម្ព័ន្ធ digital ជារួមបាទហ្នឹងយើងគិតទាំងរដ្ឋាភិបាលទាំងវិស័យឯកជនបាទដោយសារក្នុងខាងក្រោមនេះអ្វីដែលយើងកំពុងលើកឡើងនេះគឺពាក់ព័ន្ធនឹងរដ្ឋាភិបាល digital ហ្នឹងគឺយើងផ្ដោតទៅលើហេដ្ឋារចនាសម្ព័ន្ធរដ្ឋាភិបាល digital បាទការតភ្ជាប់រវាងក្រសួងស្ថាប័នរដ្ឋដើម្បីផ្ដល់សេវាជូនប្រជាពលរដ្ឋជូនស្ថាប័នរដ្ឋខ្លួនឯងឬក៏ជូនវិស័យឯកជនផងដែរបាទនៅក្នុងគោលដៅយុទ្ធសាស្ត្រនេះគឺយើងមានយុទ្ធសាស្ត្រចំនួន4ហើយសកម្មភាពអត្ថភាពចំនួន11បាទហើយគោលដៅយុទ្ធសាស្ត្រទី2គឺការកសាងអភិបាលកិច្ចនិងសេវាសាធារណៈ digital បាទអភិបាលកិច្ចនេះយើងចង់និយាយពីរឿងការរៀបចំច្បាប់វិបត្តិតាំងពីយុទ្ធគោលនយោបាយបាទរចនាសម្ព័ន្ធផ្សេងហើយសេវាសាធារណៈហ្នឹងគឺសេវាដែលផ្សេងដែលយើងផ្ដល់បាទជូនប្រជាពលរដ្ឋបាទអញ្ចឹងក្នុងនោះគឺមានយុទ្ធសាស្ត្រ2ហើយសកម្មភាពអត្ថភាពចំនួន52ចំពោះគោលដៅយុទ្ធសាស្ត្រទី3គឺការកសាងសមត្ថភាពនិងនវានុវត្តន៍ digital បាទអញ្ចឹងគឺបានន័យថាការកសាងមូលធនមនុស្សបាទការកសាងសមត្ថភាពស្ថាប័នការជំរុញឲ្យមាននវានុវត្តន៍បាទពាក្យនវានុវត្តន៍នេះគឺបានន័យថាការបង្កើតឬក៏ការច្នៃប្រឌិតអ្វីមួយដែលថ្មីហើយមានតម្លៃពាណិជ្ជកម្មភាសាបាទថាបើយើងបង្កើតអីថ្មីប៉ុន្តែវាមិនមានផ្ដល់ជាផលប្រយោជន៍អីលើសអ្វីដែលគេមានបច្ចុប្បន្នអានេះក៏យើងមិនហៅថានវានុវត្តន៍ដែរជាអង់គ្លេសគឺ innovation digital innovation បាទយើងមានយុទ្ធសាស្ត្រចំនួន2
ហើយសកម្មភាពអតិភិបចំនួន15បាទចំពោះគោលដៅទី4គឺការលើកកម្ពស់កិច្ចសហការនិងភាពជាដៃគូបាទរវាងរដ្ឋនិងឯកជនបាទយើងអរគ្នាដឹងថាវិស័យឯកជនគឺជាដៃគូសំខាន់បាទជាមួយវិស័យសាធារណៈនៅក្នុងការអភិវឌ្ឍនៅក្នុងការជំរុញបាទការកសាងបាទរដ្ឋាភិបាល Digital ឬក៏ផ្នែកផ្សេងៗទៀតនៃបច្ចេកវិទ្យា Digital ផងដែរអញ្ចឹងការបង្កើតឲ្យមានកិច្ចសហការឲ្យមានភាពជាដៃគូនឹងរដ្ឋឯកជនបាទនៅក្នុងការកសាងរដ្ឋាភិបាល Digital នេះគឺសំខាន់ណាស់ហើយក្នុងនោះយើងមានយុទ្ធសាស្ត្រ2កម្មភាពអតិភិបចំនួន5បាទនេះគឺបាទអំពីយុទ្ធសាស្ត្របាទយើងនិយាយមិញយើងឃើញបាទផ្នែកក្នុងវងមូលនេះគឺគោលដៅយុទ្ធសាស្ត្ររបស់យើងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរដ្ឋាភិបាល Digital នេះយើងមានយុទ្ធសាស្ត្របាទចំនួន4បាទយើងឃើញថាទី1គឺការរៀបចំនិងការកែលម្អហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ Digital ដែលខ្ញុំបញ្យល់ខាងដើមហើយទី2ការរៀបចំកែលម្អហេដ្ឋារចនាសម្ព័ន្ធទូទាត់សងប្រាក់បាទ Digital សម្រាប់សេវាសាធារណៈអញ្ចឹងកាលណាយើងផ្ដល់សេវាសាធារណៈតាមប្រព័ន្ធ Digital នេះការបង់ប្រាក់ផ្សេងៗទាំងអស់គឺទៅទូទាត់ទៅតាមប្រព័ន្ធយើងអាចប្រើកាតប្រើប្រព័ន្ធមធ្យោបាយផ្សេងៗទៀតនៃប្រព័ន្ធធនាគារយើងដែលយើងអាចបច្ចុប្បន្ននេះបច្ចេកវិទ្យានេះអាចធ្វើបានហើយបាទសេវាមួយចំនួនធំគឺបានធ្វើតាមប្រព័ន្ធ Digital នេះហើយបាទចំពោះយុទ្ធសាស្ត្រទី3គឺការរៀបចំនិងការពង្រឹងហេដ្ឋារចនាសម្ព័ន្ធសន្តិសុខ Digital បាទដោយបានបញ្ជាក់ខាងដើមអញ្ចឹងបាទយើងផ្ដល់សេវានេះសន្តិសុខនេះគឺជាស្នូលមួយសំខាន់បើអត់មានសន្តិសុខគឺយើងមិនអាចប្រើការបានទេបាទហើយយុទ្ធសាស្ត្រទី4បាទគឺការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសេវាប្រៃសណីយ៍សេវាប្រៃសណីយ៍នេះក៏ជាសេវាមួយសំខាន់ដែរប៉ុន្តែភាគច្រើនគឺយើងដឹងពីការផ្ញើកញ្ចប់តូចៗការផ្ញើសមុទ្រការផ្ញើអីផ្សេងៗហើយប៉ុន្តែជួថាហេតុអីបានជាវាពាក់ព័ន្ធទៅនឹងរដ្ឋាភិបាល Digital ដែរតែទៅមុខទៀតបាទវាអាចថាយើងមានការបំពេញជាហ្វមជាការបង់ប្រាក់ជាការដឹកជញ្ជូនរបស់អីផ្សេងៗដូចជាយើងធ្វើប៉ាសពតអត្តសញ្ញាណប័ណ្ណអីផ្សេងៗឧទាហរណ៍អញ្ចឹងគឺយើងអាចប្រើសេវាប្រៃសណីយ៍ហើយប្រជាពលរដ្ឋអាចថានៅតំបន់ទីក្រុងឬតំបន់ដាច់ស្រយាលអីក៏ដោយបាទពេលខ្លះគាត់មិនមានដូចថាជំនាញគ្រប់គ្រាន់ក្នុងការបំពេញឬការឆ្លើយតបអីផ្សេងៗគឺគាត់អាចទៅប៉ុស្តិ៍ប្រៃសណីយ៍បាទនៅតាមតំបន់ដែលនៅក្បែរគាត់នោះហើយអាចប្រៃសណីយ៍នេះដើរតួជាអ្នកសម្របសម្រួលផ្នែកសេវារដ្ឋាភិបាល Digital នេះគឺជាគោលដៅដែលយើងនឹងអនុវត្តបាទចំពោះការកសាងអភិបាលកិច្ចនិងសេវាសាធារណៈ Digital នេះគឺយើងមាន2ផ្នែកទី1គឺការលើកកម្ពស់បាទការកសាងមូលធនមនុស្ស Digital ហើយទី2គឺការលើកកម្ពស់ការស្រាវជ្រាវនិងវិទ្យាប័ត្រ Digital បាទការកសាងមូលធនមនុស្សនោះដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងគឺផ្អែកទៅលើប្រជាពលរដ្ឋ Digital នេះបាទចំពោះបាទគោលដៅក្នុងការកសាងសមត្ថភាពនិងនវានុវត្តន៍ Digital នេះយើងមានបាទយុទ្ធសាស្ត្រចំនួន2យុទ្ធសាស្ត្រទី5គឺការរៀបចំបាទអភិបាលកិច្ចរដ្ឋាភិបាល Digital ដូចជាការរៀបចំនិងកែលម្អគោលនយោបាយការរៀបចំកែលម្អក្របខ័ណ្ឌច្បាប់កិច្ចតន្តិយុត្តពាក់ព័ន្ធនឹងការរៀបចំស្តង់ដារនិងនិមាបនកម្មរដ្ឋាភិបាល Digital បាទពាក្យនិមាបនកម្មនេះបានន័យថា architecture នេះជាអង់គ្លេសបាទបានន័យថាយើងធ្លាប់ប្រើពាក្យផ្សេងទៀតយើងហៅស្ថាបត្យកម្មបាទក្នុងវចនានុក្រមគឺគេប្រើពាក្យនិមាបនកម្មបាទអញ្ចឹងនេះតែមួយទេហើយយុទ្ធសាស្ត្រមួយទៀតគឺការធ្វើបដិវត្តកម្មរដ្ឋាភិបាល Digital និងសេវាសាធារណៈដូចជាការធ្វើឲ្យប្រសើរឡើងសេវាពីរដ្ឋាភិបាលទៅរដ្ឋាភិបាលសេវាពីក្រសួងស្ថាប័នទៅក្រសួងស្ថាប័នផ្សេងៗសេវាសាធារណៈពីរដ្ឋាភិបាលដែលផ្ដល់ជូនវិជាពលរដ្ឋហើយនិងសេវាសាធារណៈដែលរដ្ឋាភិបាលផ្ដល់ជូនវិស័យធុរកិច្ចមានការចុះបញ្ជីក្រុមហ៊ុនការស្នើសុំអាជ្ញាប័ណ្ណអីផ្សេងៗជាដើមការបង់ពន្ធជាដើមបាទហើយចំពោះគោលដៅបាទយុទ្ធសាស្ត្រទី4នេះគឺការលើកកម្ពស់កិច្ចសហការនិងជាដៃគូវិស័យឯកជននេះយើងមានយុទ្ធសាស្ត្រ
ចំនួន2គឺការរៀបចំកិច្ចសហការជាមួយក្រុមហ៊ុនបច្ចេកវិទ្យា Digital ហើយការលើកកម្ពស់ธุរកិច្ច Digital ธุរកិច្ចថ្មី Digital នេះគឺธุរកិច្ចថ្មី Digital នេះយើងប្រើជាអង់គ្លេសថា Digital Startup ហើយក្នុងនេះកិច្ចសហការនេះផ្ដោតសំខាន់លើក្រុមហ៊ុនបច្ចេកវិទ្យា Digital នេះដោយសារក្រុមហ៊ុននេះគាត់ជាអ្នកផ្ដល់សេវាហេដ្ឋារចនាសម្ព័ន្ធសន្តិសុខឬក៏ការអភិវឌ្ឍ software ផ្សេងៗអញ្ចឹងគម្រោងមួយចំនួនធំអាចជាគម្រោងនៃការវិនិយោគតាមរយៈការប្រើប្រាស់យន្តការភាពជាដៃគូយើងរដ្ឋអាភិជនអញ្ចឹងយើងជំរុញហើយកាលពីនោះក៏យើងមានការផ្សព្វផ្សាយធ្វើម៉េចឲ្យតំណាក់តំណងយើងរដ្ឋអាភិជននេះគឺដំណើរការទៅបានដោយស្រួលបាទឥឡូវនេះខ្ញុំចូលជាចំណុចអត់ខ្លះដោយសារបាទយើងជួនកាលក៏មិនមានឱកាសច្រើនក្នុងការផ្សព្វផ្សាយពីគោលនយោបាយនេះអញ្ចឹងពេលនេះខ្ញុំមានឱកាសនេះខ្ញុំក៏ឆ្លៀតបង្ហាញជាកម្មភាពអតិភិបលម្អិតខ្លះក្នុងយុទ្ធសាស្ត្រទី1គឺពាក់ព័ន្ធហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់នេះយើងមានសកម្មភាពដូចជាការជំរុញការកសាងហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ Digital ការបង្កើតមជ្ឈមណ្ឌលទិន្នន័យជាតិខ្ញុំសូមបញ្ជាក់ដែរថាបច្ចុប្បន្ននេះយើងមានមជ្ឈមណ្ឌលទិន្នន័យជាតិមួយដែរដែលបន្សល់ទុកពីអតីតអាជ្ញាធរណៃដាដែលពីដើមនៅក្រោមទីស្តីការគណៈរដ្ឋមន្ត្រីហើយបច្ចុប្បន្ននេះគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ហើយមជ្ឈមណ្ឌលទិន្នន័យជាតិនេះក៏បន្តផ្ដល់សេវាផ្សេងជូនក្រសួងសាធារណរដ្ឋដែរដូចជាការផ្ដល់ជាសេវាអ៊ីនធឺណិតការផ្ដល់ជាសេវាបង្ហោះគេហទំព័រឬក៏កម្មវិធីផ្សេងនៅមជ្ឈមណ្ឌលទិន្នន័យបច្ចុប្បន្ននេះគឺនៅក្រោមទីស្តីការអាគារមជ្ឈមណ្ឌលទិន្នន័យគឺនៅក្នុងទីស្តីការគណៈរដ្ឋមន្ត្រីប៉ុន្តែក្រសួងប្រៃសណីនិងទូរគមនាគមន៍ជាអ្នកគ្រប់គ្រងហើយមជ្ឈមណ្ឌលទិន្នន័យនេះវាមានជាប្រភេទកម្រិតមជ្ឈមណ្ឌលទិន្នន័យដែលមានលក្ខណៈតូចมันអាចពង្រីកដែលឆ្លើយតបទៅនឹងតម្រូវការបច្ចុប្បន្នយើងទេហើយក្រសួងស្ថាប័នធំមួយចំនួនក៏មានមជ្ឈមណ្ឌលទិន្នន័យប្រើប្រាស់ផ្ទាល់ខ្លួនដែរប៉ុន្តែទៅមុខទៀតដើម្បីបម្រើសេវានេះឲ្យបានល្អមជ្ឈមណ្ឌលទិន្នន័យរបស់ក្រសួងស្ថាប័នគឺយើងនៅរក្សាដដែលហើយយើងនឹងបង្កើតជាមជ្ឈមណ្ឌលទិន្នន័យជាតិមួយយើងហៅមួយប៉ុន្តែតាមពិតទីតាំងសំខាន់យ៉ាងហោចណាស់គឺត្រូវមាន2កន្លែងដើម្បីផ្ដល់សេវាជូនទៅដល់ក្រសួងស្ថាប័នហើយក៏មានការតភ្ជាប់ទៅនឹងមជ្ឈមណ្ឌលទិន្នន័យរបស់ក្រសួងស្ថាប័នដែរហើយចំពោះចំណុចទី3គឺការរៀបចំនិងការធ្វើឲ្យប្រសើរឡើងនៅហេដ្ឋារចនាសម្ព័ន្ធបណ្ដាញរដ្ឋាភិបាល Digital ដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងថាបណ្ដាញខ្សែកាបអុបទិកបណ្ដាញអ៊ីនធឺណិតទូរស័ព្ទអីផ្សេងវិស័យឯកជនយើងមានប៉ុន្តែរដ្ឋាភិបាលក៏មានបណ្ដាញពិសេសមួយសម្រាប់តភ្ជាប់និងប្រើប្រាស់ដោយក្រសួងស្ថាប័នរដ្ឋដែរទី4គឺការជំរុញការអភិវឌ្ឍecosystem ប្រព័ន្ធកែរណបអញ្ចឹងគឺទំនុកទៀតបច្ចុប្បន្ននេះយើងផ្អែកសំខាន់លើការប្រើប្រាស់ប្រព័ន្ធខ្សែកាបអុបទិកហើយទៅមុខទៀតការប្រើប្រាស់ប្រព័ន្ធកែរណបនេះក៏ត្រូវតែមានការពង្រីកដែរហើយប្រព័ន្ធទូរស័ព្ទភ្ជាប់ពីខ្សែកាបអុបទិកហ្នឹងយើងមានអង្គតែនមានអីផ្សេងអានេះយើងហៅបណ្ដាញទូរស័ព្ទចល័តរបស់យើងនេះហើយចំពោះសកម្មភាពទី5គឺការពង្រឹងនិងពង្រីកស្មារតីផ្លាស់ប្ដូរទិន្នន័យពីមុនមកគឺយើងមានតែអាជ្ញាធរណៃដាចាប់ផ្ដើមតភ្ជាប់រៀបចំមជ្ឈមណ្ឌលទិន្នន័យផ្ដល់សេវាក្រោយមកទៀតក្រសួងស្ថាប័នគាត់ចាប់ផ្ដើមប្រើប្រាស់បច្ចេកវិទ្យាហើយចាប់ផ្ដើមអភិវឌ្ឍប្រព័ន្ធព័ត៌មានផ្សេងប៉ុន្តែនៅដាច់គ្នាទៅតាមក្រសួងស្ថាប័នប៉ុន្តែរយៈពេលចុងក្រោយនេះគឺគេបង្កើតឲ្យមានប្រព័ន្ធថាតភ្ជាប់រួមទៅចាប់ផ្ដើមមានប្រព័ន្ធចុះបញ្ជីអាជីវកម្មក្នុងនោះគេមានការតភ្ជាប់ជាមួយក្រសួងជាមួយគ្នារបស់ក្រសួងមួយចំនួនដូច
ប្រព័ន្ធចុះបញ្ជីក្រុមហ៊ុនរបស់ក្រសួងពាណិជ្ជកម្មភ្ជាប់ជាមួយនឹងគុណដាភ្ជាប់ជាមួយនឹងប្រព័ន្ធគ្រប់គ្រងបាទបញ្ជីបុគ្គលិករបស់ក្រសួងការងារហើយឥឡូវនេះក៏ឈានដល់ដំណាក់កាលទី2ភ្ជាប់ទៅនឹងក្រសួងស្ថាប័នមួយចំនួនទៀតដែលពាក់ព័ន្ធទៅនឹងការផ្ដល់អាជ្ញាប័ណ្ណជាប័ណ្ណបត្រឬកាត់អនុញ្ញាតបាទឲ្យក្រុមហ៊ុនអញ្ចឹងប្រព័ន្ធទាំងអស់នេះគឺក្រសួងស្ថាប័ននីមួយៗគាត់មានប្រព័ន្ធប្រើប្រាស់រៀងខ្លួនប៉ុន្តែមានការតបភ្ជាប់គ្នាហើយការតបភ្ជាប់នេះគឺការផ្លាស់ប្ដូរទិន្នន័យគឺតាមរយៈការប្រើប្រាស់ប្រព័ន្ធផ្លាស់ប្ដូរទិន្នន័យមួយបាទដែលគេឲ្យឈ្មោះថា Cambodian បាទហើយប្រព័ន្ធនេះគឺបច្ចុប្បន្ន AVI-SDGs នេះគឺគ្រប់គ្រងដោយបាទក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហើយកំពុងតែអភិវឌ្ឍហើយពង្រីកបាទការប្រើប្រាស់និងការតភ្ជាប់នេះទៅដំណាក់កាលទី3បច្ចុប្បន្នយើងដំណាក់កាលទី2ហើយនឹងកំពុងតែជំរុញដល់ដំណាក់កាលទី3បាទចំណុចទី6សកម្មភាពទី6គឺជំរុញការតភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធទៅថ្នាក់ក្រោមជាតិបាទដែលខ្ញុំបានលើកឡើងនេះគឺយើងនឹងតភ្ជាប់បាទរហូតដល់ដល់គុំសង្កាត់បាទគ្រប់ប្រទេសហើយផែនការយើងគឺ2017បាទហើយចំពោះសកម្មភាពទី7បាទពាក់ព័ន្ធទៅនឹងយុទ្ធសាស្ត្រទី2គឺការរៀបចំនិងការកែលម្អហេដ្ឋារចនាសម្ព័ន្ធទូទាត់ស្វងប្រាក់នេះគឺនឹងយើងរៀបចំទៅម៉េចឲ្យមានគេហៅថា payment gateway បាទដែលអាចដែលក្រុមដែលវិស័យសាធារណៈយើងអាចប្រើប្រាស់ដើម្បីតភ្ជាប់ដើម្បីឲ្យប្រជាពលរដ្ឋគាត់អាចបង់ប្រាក់សេវាផ្សេងៗតាមប្រព័ន្ធអនឡាញនេះបាទចំពោះយុទ្ធសាស្ត្រទី3គឺការរៀបចំនិងការពង្រឹងហេដ្ឋារចនាសម្ព័ន្ធសន្តិសុខ Digital នេះយើងមានបាទសកម្មភាពទី8គឺការពង្រឹងប្រព័ន្ធគ្រប់គ្រងនិងការពារសន្តិសុខ Digital សម្រាប់បាទហេដ្ឋារចនាសម្ព័ន្ធព័ត៌មានជាតិបាទហេដ្ឋារចនាសម្ព័ន្ធព័ត៌មានរបស់រដ្ឋហើយទី9នេះគឺរៀបចំនិងពង្រឹងសន្តិសុខច្រកទ្វារអ៊ីនធឺណិតជាតិបាទយើងមានអនុក្រឹត្យបាទស្ដីពីការគ្រប់គ្រងច្រកទ្វារអ៊ីនធឺណិតជាតិនេះហើយប៉ុន្តែការអនុវត្តបាទយើងមិនទាន់បានអនុវត្តពេញលេញទៅតាមអនុក្រឹត្យនេះទេហើយមានភាគច្រើនបាទមានប្រជាពលរដ្ឋឬក៏បាទអាចអ្នកខាងក្រៅមួយចំនួនក៏គាត់មិនទាន់យល់ច្បាស់អំពីច្រកទ្វារអ៊ីនធឺណិតជាតិហ្នឹងដែរគាត់តែងតែមានគំនិតអវិជ្ជមានថាហ្នឹងវាទៅជាការរឹតបន្តឹងឬអីផ្សេងតាមពិតអត់ទេតាមពិតគឺការភ្ជាប់ច្រកទ្វារអ៊ីនធឺណិតជាតិនេះគឺយើងនឹងមានក្រុមហ៊ុនបាទមានប្រតិបត្តិការដែលគាត់ចំនួន2បាទដែលយើងផ្ដល់អាជ្ញាប័ណ្ណដើម្បីបប្រតិបត្តិលើការងារនេះដើម្បីគ្រប់គ្រងបាទលំហូរទិន្នន័យបាទទៅក្រៅប្រទេសហើយនិងក្នុងប្រទេសហើយគ្រប់គ្រងលំហូរនេះមានន័យថាការតភ្ជាប់ជាអន្តរជាតិវាត្រូវមានច្រកណាខ្លះអាចថាយើងមានបច្ចុប្បន្ននេះឧទាហរណ៍យើងមានច្រកប៉ោយប៉ែតទៅជាមួយថៃបាទច្រកបាវិតយើងមានច្រកក្រុងបរសីអនុបាទទៅខ្សែកាបក្រោមបាតសមុទ្រអីផ្សេងអញ្ចឹងការគ្រប់គ្រងនេះគឺត្រូវគ្រប់គ្រងទៅម៉េចគឺដើម្បីធានាលំហូរទិន្នន័យនេះវាបានទៅរលូនបាទហើយមួយទៀតគឺធានាឲ្យបាននៅសន្តិសុខបាទនៃការប្រើប្រាស់បច្ចេកវិទ្យានេះយើងមានជាឧបករណ៍មានជាប្រព័ន្ធអីផ្សេងដើម្បីការពារនៅការវេទិហាដើម្បីតាមលើការវេទិហាផ្សេងហើយមួយទៀតក៏វាជាការគ្រប់គ្រងបាទនៅស្ដាប់ធ្នាប់បាទនៃការប្រើប្រាស់បច្ចេកវិទ្យានេះផងដែរហើយបច្ចុប្បន្ននេះគឺមានក្រុមហ៊ុនច្រើនដែរដែលគាត់ផ្ទាល់ជាប់ទៅខាងក្រៅប៉ុន្តែទៅមុខទៀតគឺយើងគ្រាន់តែបាទជំរុញការតភ្ជាប់នេះគឺមានអាជ្ញាប័ណ្ណមានអីផ្សេងត្រឹមត្រូវហើយគោរពទៅតាមគោលការណ៍សន្តិសុខបាទនេះគឺជាផ្នែកមួយសំខាន់ហើយការពង្រឹងសន្តិសុខនៅច្រកទ្វារនេះក៏អាចជួយបាទទប់ស្កាត់នៅការវាយប្រហារដែរប៉ុន្តែក្នុងខាងក្នុងក៏ត្រូវតែមានការបែងចែកជាប្រព័ន្ធបាទការតភ្ជាប់ការបែងចែកទិន្នន័យដែរហើយបើសិនជាយើងអត់មានការគ្រប់គ្រងប្រព័ន្ធនេះឲ្យបានត្រឹមត្រូវទេឧទាហរណ៍ថាក្រុមហ៊ុនមួយបាទគាត់មានតភ្ជាប់អ៊ីនធឺណិតហើយគាត់ភ្ជាប់ទៅក្រៅប្រទេសក្រុមហ៊ុនមួយផ្សេងទៀតគាត់ផ្ដល់សេវាអ៊ីនធឺណិតដែរគាត់ភ្ជាប់ទៅក្រៅប្រទេសមួយដែរអញ្ចឹងពេលខ្លះបើសិនជាអត់មានការតភ្ជាប់រវាងក្រុមហ៊ុនក្នុងស្រុកហ្នឹងបានត្រឹមត្រូវទេបាទអតិថិជនពីក្រុមហ៊ុនមួយផ្ញើព័ត៌មានទៅដល់អតិថិជនក្រុមហ៊ុនមួយទៀតវាអត់មានផ្លាស់ប្ដូរទិន្នន័យក្នុងស្រុកវាបែរទៅជាឆ្លងទៅក្រៅប្រទេសហើយបានត្រឡប់មកវិញក៏មានដែរអានេះគឺកន្លងមកប៉ុន្តែឥឡូវនេះ
ការតភ្ជាប់ហ្នឹងវាយើងធ្វើបានសឹងតែ 100% ហើយទៅមុខទៀតកាន់តែល្អប្រសើរផ្សេងទៀតបាទហើយបាទកម្មភាពមួយទៀតគឺការរៀបចំនិងការពង្រឹងហេដ្ឋារចនាសម្ព័ន្ធអត្តសញ្ញាណ Digital អញ្ចឹងពាក្យថាអត្តសញ្ញាណ Digital នេះមានន័យថាការបាទគ្រប់គ្រងអត្តសញ្ញាណរបស់មនុស្សហើយតាមពិតមិនសំដៅតែមនុស្សទេអាចជាឧបករណ៍អាចជារបស់ផ្សេងដែលប្រើប្រាស់ប្រព័ន្ធ Digital នេះបាទន័យថាឧទាហរណ៍ថាបច្ចុប្បន្នបាទយើងមានប្រើកាតជាអត្តសញ្ញាណប័ណ្ណប្រើជា passport ប្រើជាអីដើម្បីសម្គាល់អត្តសញ្ញាណអញ្ចឹងទៅមុខទៀតការប្រើប្រាស់ប្រព័ន្ធ Digital នេះគឺយើងមានវិធីសាស្ត្រដើម្បីសម្គាល់អត្តសញ្ញាណរបស់បុគ្គលឬក៏វត្ថុផ្សេងដែលចាំបាច់នេះបាទតាមរយៈការប្រើប្រាស់ប្រព័ន្ធ Digital នេះបាទហើយបាទសម្រាប់យុទ្ធសាស្ត្រទី11ពាក់ព័ន្ធទៅនឹងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធអភិកម្មប្រៃសណីនេះគឺយើងនឹងរៀបចំប្រព័ន្ធបណ្ដាញប្រៃសណីជាតិទៅម៉េចគឺជំរុញឲ្យមានការប្រើប្រាស់ប្រព័ន្ធ Digital បាទចំពោះគោលដៅយុទ្ធសាស្ត្រទី2បាទហើយមានការកសាងអភិបាលកិច្ចនិងសេវាសាធារណៈ Digital នេះឃើញនៅក្នុងនេះគឺមានកម្មវិធីច្រើនបាទទី1គឺពាក់ព័ន្ធទៅនឹងយុទ្ធសាស្ត្រទី5ការរៀបចំអភិបាលកិច្ចរដ្ឋាភិបាល Digital នេះគឺយើងមានសកម្មភាពបាទដូចជាការរៀបចំគោលនយោបាយអភិបាលកិច្ចទិន្នន័យបាទអញ្ចឹងដូចខ្ញុំបានបញ្ជាក់ខាងដើមថាយើងយុគសម័យនេះបាទទិន្នន័យគឺជាធនធានមួយដ៏សំខាន់បាទអញ្ចឹងការគ្រប់គ្រងទិន្នន័យឲ្យបានល្អគឺវាជាការចាំបាច់ដែរព្រោះទី1គឺថាការសម្រេចចិត្តផ្សេងវាផ្អែកលើទិន្នន័យនិងព័ត៌មានបើយើងអត់មានទិន្នន័យមានព័ត៌មានគ្រប់គ្រាន់នឹងមានបាទគុណភាពទេអាហ្នឹងគឺក៏មិនអាចដំណើរការសម្រេចចិត្តបានល្អដែរទី2ផ្អែកលើទិន្នន័យនេះវាជាប្រភពបាទសម្រាប់ការស្រាវជ្រាវសម្រាប់ការអភិវឌ្ឍការរៀនសូត្រអីផ្សេងដែលជាផ្នែកមួយចាំបាច់ហើយយើងនឹងបាទធ្វើម៉េចគឺរៀបចំគោលនយោបាយអភិបាលកិច្ចទិន្នន័យនេះឲ្យបានល្អបច្ចុប្បន្ននេះក្រសួងប្រៃសណីក៏កំពុងតែរៀបចំបាទសិក្សាជាមួយនឹងអង្គការ UN DESA បាទសម្រាប់រៀបចំអភិបាលកិច្ចទិន្នន័យដែរហើយបាទកម្មវិធីបន្តទៀតគឺការរៀបចំគោលនយោបាយទិន្នន័យបើកចំហបាទនេះគឺអង់គ្លេសគឺ Open Data ខាងលើនោះគឺ Data Governance បាទអញ្ចឹងយើងឃើញថាទិន្នន័យមួយចំនួនគឺជាទិន្នន័យអាចចែករំលែកជាសាធារណៈដើម្បីឲ្យប្រជាពលរដ្ឋឬក៏វិស័យឯកជនឬក៏ស្ថាប័នផ្សេងអាចយកទៅប្រើប្រាស់បានប៉ុន្តែបើយើងអត់មានគោលនយោបាយអត់មានច្បាប់អីផ្សេងច្បាស់លាស់ដើម្បីតម្រូវឲ្យមានការបើកចំហក្នុងការចែករំលែកទិន្នន័យហើយក៏មិនមានយន្តការនៅក្នុងការបើកចំហនេះដែរក៏ការប្រើប្រាស់ទិន្នន័យនេះអត់មានប្រសិទ្ធភាពដែរបាទចំពោះសកម្មភាពទី13នេះបច្ចុប្បន្នយើងកំពុងតែសិក្សានៅក្នុងគម្រោងរបស់បាទសហគមន៍គេហៅ APT បាទ Asia Pacific Telecommunity បាទសហគមន៍ទូរគមនាគមន៍អាស៊ីប៉ាស៊ីហ្វិកដែលមានការគ្រប់គ្រងពីផ្នែកវិសាធារណរដ្ឋកូរ៉េយើងកំពុងតែសិក្សារៀបចំគោលនយោបាយនេះហើយ14នេះការរៀបចំគោលនយោបាយអភិវឌ្ឍនិងប្រើប្រាស់ software បាទនេះក៏ជាផ្នែកមួយសំខាន់ដើម្បីជំរុញឲ្យមានការប្រើប្រាស់ software មានការអភិវឌ្ឍ software នៅក្នុងស្រុកនេះឲ្យបានច្រើនបាទហើយយើងនឹងរៀបចំជាបន្តបន្ទាប់បាទទៅតាមអតិភិបបាទកម្មភាពទី15ការរៀបចំគោលនយោបាយ Digital សម្រាប់ទីក្រុងឆ្លាតបាទការអភិវឌ្ឍទីក្រុងឆ្លាតនេះក៏ជាផ្នែកមួយសំខាន់ហើយនៅកម្ពុជាយើងទីក្រុង3ដែលបានដាក់ចូលនៅក្នុងបញ្ជីនៃការអភិវឌ្ឍទីក្រុងឆ្លាតអាស៊ានយើងមានទីក្រុងភ្នំពេញទីក្រុងសៀមរាបនិងទីក្រុងបាត់ដំបងហើយទៅមុខទៀតក៏នឹងបញ្ចូលទីក្រុងបរសេនុមួយទៀតតែពាក្យថាទីក្រុងឆ្លាតនេះគឺសំដៅទៅលើបាទទីក្រុងមួយដែលធានានៅគុណភាពជីវិតបាទនៅការរស់នៅរបស់ប្រជាពលរដ្ឋនឹងបានល្អប្រសើរហើយតាមរយៈការប្រើប្រាស់បច្ចេកវិទ្យា Digital នេះនឹងមធ្យោបាយរួមផ្សំផ្សេងទៀតបាទសកម្មភាពទី16គឺរៀបចំគោលនយោបាយជំរុញការអភិវឌ្ឍវិស័យប្រៃសណី
អានេះក៏ដូចយើងថាចឹងថាប្រៃសណីក៏ចូលរួមផ្នែកសំខាន់ដែរអញ្ចឹងគឺវាត្រូវតែមានការរៀបចំអភិវឌ្ឍជាមួយគ្នាបាទឥឡូវគោលនយោបាយអភិវឌ្ឍវិស័យប្រៃសណីនេះគឺរាជរដ្ឋាភិបាលបានអនុម័តហើយបាទយើងធ្វើចប់ហើយគោលនយោបាយនេះបាទ17រៀបចំគោលនយោបាយជំរុញការអភិវឌ្ឍបច្ចេកវិទ្យា Digital បាទនេះគឺចង់និយាយពីគោលនយោបាយរួមមួយធ្វើម៉េចឲ្យបច្ចេកវិទ្យា Digital យើងវាអាចមានការអភិវឌ្ឍរីកចម្រើនបាទហើយ18គឺរៀបចំច្បាប់ស្តីពីរដ្ឋាភិបាល Digital បាទខ្ញុំសូមបញ្ជាក់ដែរថាប្រទេសមួយចំនួនគេមានច្បាប់ស្តីពីរដ្ឋាភិបាល Digital បាទដូចជាសាធារណរដ្ឋកូរ៉េហើយខ្ញុំមើលតាមវេបសាយសហរដ្ឋអាមេរិកក៏គេមានច្បាប់នេះដែរបាទហើយប្រទេសមួយចំនួនទៀតដែលយកមកដូរតាមសាធារណរដ្ឋកូរ៉េនេះក៏បានបង្កើតច្បាប់នេះហើយដែរបាទហើយជាបទពិសោធន៍បាទពីសាធារណរដ្ឋកូរ៉េគឺខាងកូរ៉េព្យាយាមបង្កើតទៅជាប្រព័ន្ធរដ្ឋាភិបាល Digital រួមមួយបាទដំបូងគឺមានការលំបាកដោយសារក្រសួងស្ថាប័នផ្សេងៗបាទគាត់ថានេះគឺជាព័ត៌មានសម្ងាត់ជាព័ត៌មានមួយត្រូវគ្រប់គ្រងដោយក្រសួងស្ថាប័នគាត់រៀងជាងខ្លួនអញ្ចឹងការចែកចម្លែកការប្រើប្រាស់ប្រព័ន្ធជារួមនេះគឺមានការលំបាកប៉ុន្តែបន្ទាប់ពីការបង្កើតច្បាប់ស្តីពីរដ្ឋាភិបាល Digital នេះមកគឺគាត់អាចអនុវត្តបានដោយរលូនដោយសារយើងមានគោលការណ៍ច្បាប់ទាំងអល់បង្ហាញច្បាស់លាស់ហើយខាងកូរ៉េគាត់មានច្បាប់ស្តីពីរដ្ឋាភិបាល Digital ហើយមានច្បាប់ស្តីពីការគ្រប់គ្រងទិន្នន័យសាធារណៈប៉ុន្តែនៅយើងនេះបាទច្បាប់ស្តីពីរដ្ឋាភិបាល Digital នេះគឺយើងនិយាយទាំងអស់ជារួមបាទតាំងពីការគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធការគ្រប់គ្រងទិន្នន័យបាទការគ្រប់គ្រងសន្តិសុខបាទ Digital នៅក្នុងប្រព័ន្ធរដ្ឋាភិបាល Digital នេះគឺធ្វើម៉េចដើម្បីឲ្យការតភ្ជាប់ដើម្បីឲ្យការដំណើរការចែកចម្លែកទិន្នន័យហើយប្រព័ន្ធសន្តិសុខបាទនៅក្នុងរដ្ឋាភិបាល Digital នេះអាចដំណើរការទៅបានដោយរលូនបាទយើងកំពុងតែសិក្សាបាទរៀបចំទស្សនវិជ្ជាបាទចំណុចទី19បាទសំទោសបាត់លេខ1រៀបចំច្បាប់ស្តីពីបច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានបាទដោយសារខាងក្រសួងប្រៃសណីយើងគ្រប់គ្រងវិស័យ3បាទដូចខ្ញុំបញ្ជាក់ខាងដើមទូរគមនាគមន៍បច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានហើយនឹងវិស័យប្រៃសណីប៉ុន្តែកន្លងមកគឺយើងមានច្បាប់ស្តីពីទូរគមនាគមន៍បាទទៅមុខទៀតយើងអាចមានច្បាប់ស្តីពីបច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានឬក៏បង្កើតច្បាប់មួយថ្មីដែលវិស័យទាំងពីរនេះបាទទៅជាមួយគ្នាតែម្ដងបាទនេះគឺជាផ្នែកមួយសំខាន់ដែលយើងកំពុងតែរៀបចំដែរហើយបាទបច្ចុប្បន្ននេះគឺយើងកំពុងតែសិក្សារៀបចំជាច្បាប់រួមតែម្ដងបាទដែលយើងបានព្រៀងហើយប៉ុន្តែមិនទាន់បានបាទដាក់ជូនរាជរដ្ឋាភិបាលអនុម័តនៅឡើយទេហើយសកម្មភាពទី20នេះគឺរៀបចំច្បាប់ស្តីពីការពារទិន្នន័យឯកជនរបស់បុគ្គលនេះគឺជាផ្នែកមួយសំខាន់ដែរបច្ចុប្បន្នយើងមាននិយាយបាទពីការពារទិន្នន័យឯកជនរបស់បុគ្គលប៉ុន្តែនិយាយដោយផ្នែកទៅតាមច្បាប់ផ្សេងបាទឧទាហរណ៍ច្បាប់ស្តីពីពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកហ្នឹងគឺមាននិយាយពីការពារទិន្នន័យមួយហ្នឹងទៅបាទច្បាប់ផ្សេងទៀតគេពាក់ព័ន្ធក៏គឺមាននិយាយដែរបាទដោយសារនៅពេលដែលយើងប្រើប្រាស់ប្រព័ន្ធរដ្ឋាភិបាល Digital ឬក៏ប្រព័ន្ធ Digital ជារួមបាទទិន្នន័យរបស់បុគ្គលម្នាក់នឹងបាទត្រូវដាក់បញ្ចូលទៅក្នុងប្រព័ន្ធទាំងអស់នោះអញ្ចឹងវាត្រូវតែមានច្បាប់បាទនៅក្នុងការពារបាទធ្វើម៉េចគឺឲ្យកុំឲ្យការចែកចម្លែកទិន្នន័យឯកជនរបស់បុគ្គលនោះបាទអាចធ្វើបានដោយគ្មានការយល់ព្រមពីបុគ្គលដែលជាម្ចាស់ទិន្នន័យហើយការចែកចម្លែកហ្នឹងវាត្រូវមានយន្តការចែកចម្លែកផ្សេងបែបម៉េចបាទហ្នឹងគឺជាផ្នែកមួយសំខាន់ដែលយើងត្រូវធានានៅការការពារឯកជនភាពរបស់បុគ្គលបាទទាំងនោះក៏បូកបញ្ចូលទាំងសិទ្ធិបាទដែលត្រូវបំភ្លេចផងដែរបាទន័យថា right to be forgotten ហ្នឹងគឺទិន្នន័យផ្សេងមួយចំនួនបាទដែលពាក់ព័ន្ធទៅនឹងបុគ្គលដែលបុគ្គលគាត់មិនចង់ឮមិនចង់ដឹងអាហ្នឹងក៏ត្រូវការពារដើម្បីកុំឲ្យមានបុគ្គលផ្សេងគឺផ្សព្វផ្សាយឬក៏ចែកលេខព័ត៌មានទាំងអស់បាទហើយកម្មភាពទី21ការរៀបចំធ្វើវិសោធនកម្មច្បាប់បទដ្ឋានកតយុត្តពាក់ព័ន្ធនឹងច្បាប់ស្តីពីទូរគមនាគមន៍ដូចខ្ញុំបញ្ជាក់នេះយើងមានច្បាប់ស្តីពីទូរគមនាគមន៍ឆ្នាំ2015ឥឡូវនេះយើងកំពុងតែសិក្សារៀបចំទាំងអស់នេះដើម្បីបញ្ចូលគ្នាជាមួយនឹង
ចែកជាគណនេយ្យគមព័ត៌មាននេះឲ្យទៅជាច្បាប់តែមួយហើយខ្ញុំចង់បញ្ជាក់ថាអញ្ចឹងពីដើមក្រសួងប្រៃសណីនិងទូរគមនាគមន៍គាត់គ្រប់គ្រងតែវិស័យប្រៃសណីនិងទូរគមនាគមន៍ទេហើយវិស័យបច្ចេកវិទ្យាគមនាគមន៍និងព័ត៌មាននេះគឺអតីតអាជ្ញាធរណៃដាបាទគាត់មានទូនាទីលើការជំរុញការអភិវឌ្ឍវិស័យនេះហើយគាត់នៅក្រោមទីស្តីការគណៈរដ្ឋមន្ត្រីប៉ុន្តែក្រោយមកទៀតបាទអតីតអាជ្ញាធរណៃដានេះក៏ធ្វើសមារណកម្មឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងប្រៃសណីអញ្ចឹងជាមូលដ្ឋានគតិយុត្តវិស័យទាំងពីរនេះវានៅដាច់ពីគ្នាតាមពិតបើយើងនិយាយពីវិស័យចែកជាគមនាគមន៍និងព័ត៌មានវាស្មើទៅនឹងវិស័យទូរគមនាគមន៍បាទបូកទៅនឹងព័ត៌មានវិទ្យានៅក្នុងនោះហើយប៉ុន្តែដោយសារការអនុវត្តរបស់យើងមកវាជាមូលដ្ឋានគតិយុត្តវានៅដាច់គ្នាអញ្ចឹងទៅមុខទៀតយើងនឹងបញ្ចូលគ្នាទៅមួយបាទហើយកម្មភាពទី22គឺការរៀបចំបទដ្ឋាននិងដីណែនាំស្តីពីហត្ថលេខា Digital បាទនេះគឺឃើញពាក្យនេះហៅហត្ថលេខា Digital អញ្ចឹងទៅមុខទៀតការប្រើប្រាស់ឯកសារផ្សេងៗគឺនឹងប្រើប្រាស់ជាឯកសារទម្រង់ Digital ដែលអាចផ្ញើទៅវិញទៅមកតាមប្រព័ន្ធអនឡាញនេះប៉ុន្តែក្នុងដើម្បីសម្គាល់ដើម្បីបញ្ជាក់ពីតម្លៃឬក៏បញ្ជាក់អំពីការទទួលស្គាល់ឯកសារនេះវាត្រូវតែមានហត្ថលេខាហើយហត្ថលេខានេះគឺហៅហត្ថលេខា Digital បាទហ្នឹងវាអាចយើងចង់សិក្សាវាមានចំណុចច្រើនដែលយើងអាចនឹងសិក្សាជាបច្ចេកទេសស៊ីទៅតទៀតបាទសកម្មភាពទី23គឺការរៀបចំច្បាប់ស្តីពីសេវាប្រៃសណីបាទតាមពិតបានព្រៀងរួចរាល់អស់ហើយ24គឺការរៀបចំច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មានបាទច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មាននេះបានន័យថាច្បាប់ដែលកំណត់នៅកាតព្វកិច្ចរបស់ស្ថាប័នសាធារណៈក្រសួងស្ថាប័នរដ្ឋនេះដើម្បីទិន្នន័យណាខ្លះទៅចែកជូនដល់ប្រជាពលរដ្ឋបាទហើយការចែកជូនតាមយន្តការផ្សេងៗបែបម៉េចតាមពិតទៅក្រសួងព័ត៌មានបានដឹកនាំលើការរៀបចំសេចក្តីព្រាងច្បាប់នេះហើយបានចេញជាសេចក្តីព្រាងរួចហើយប៉ុន្តែមិនទាន់បានអនុម័តហើយច្បាប់នេះវាជាមូលដ្ឋានគ្រឹះបាទសម្រាប់ដល់ការបើកចំហទិន្នន័យព្រោះកាលណាយើងកំណត់ច្បាស់អំពីសិទ្ធិនៃការទទួលបានព័ត៌មានបែបណាអីផ្សេងៗអាព័ត៌មានដែលត្រូវចែកចាយនេះវាត្រូវតែបើកចំហដើម្បីឲ្យជាពលរដ្ឋអាចទៅប្រើប្រាស់បានបាទ25កម្មភាព25គឺការរៀបចំឬសតកម្មស្ដាប់និងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធទៅនឹងការគ្រប់គ្រងការពិនិត្យលើការបង្ហោះនិងការបង្កើតនៅខ្លឹមសារព័ត៌មាននានាបាទនេះគឺវាអាចជាច្បាប់វាអាចជាសេចក្តីណែនាំទៅម៉េចដើម្បីគ្រប់គ្រងការពារការបង្ហោះទិន្នន័យคล้ายៗឬក៏ទិន្នន័យឬក៏ព័ត៌មានផ្សេងៗដែលរំលោភបាទទៅលើច្បាប់នៃប្រទេសជាដើមបាទសកម្មភាពទី6គឺការរៀបចំស្តង់ដារការងាររដ្ឋបាលបាទដូចខ្ញុំបានបញ្ជាក់អញ្ចឹងថាយើងប្រើពាក្យបាទការធ្វើបរិវត្តកម្ម Digital វាហៅថា Digital Transformation កាលណា transform វាមិនមែនតែប្រើបច្ចេកវិទ្យាទេគឺត្រូវតែរៀបចំរបៀបរបបនិងប្រព័ន្ធការងារនេះឲ្យស្របទៅនឹងការប្រើប្រាស់បច្ចេកវិទ្យា Digital អញ្ចឹងដើម្បីរៀបចំអានឹងបានដំបូងបំផុតយើងត្រូវសិក្សានិងរៀបចំឲ្យជាស្តង់ដារមួយហើយបានយើងជំរុញឲ្យមានការផ្លាស់ប្ដូរជាបន្តបន្ទាប់តាមរយៈការប្រើប្រាស់ស្តង់ដារនេះហើយការនោះគឺរៀបចំជាស្តង់ដារបច្ចេកសព្ទDigital សម្រាប់ការងាររដ្ឋបាលបាទ28រៀបចំស្តង់ដារសេវារដ្ឋាភិបាល Digital បាទអញ្ចឹងការផ្ដល់សេវាបាទយើងទៅហើយប៉ុន្តែតើយើងផ្ដល់សេវារបៀបម៉េចបាទដើម្បីឲ្យប្រជាពលរដ្ឋគ្រប់រូបអាចទទួលសេវាDigital នេះពីរដ្ឋាភិបាលបានអញ្ចឹងយើងត្រូវតែមានការរៀបចំជាស្តង់ដារមួយជាក់លាក់បាទក្នុងរាល់ការរៀបចំជាកម្មវិធីឬប្រព័ន្ធព័ត៌មានទាំងអស់វាត្រូវដំណើរតាមស្តង់ដារនេះហើយនេះក៏យើងកំពុងតែសិក្សារៀបចំដែរដល់29រៀបចំស្តង់ដារស្តីពីការគ្រប់គ្រងសេវា Digital តែមួយស្តង់ដារនៃការផ្ដល់សេវាបាទជាអានោះបើជាអង់គ្លេសថា user interface បែបម៉េចលក្ខណៈផ្សេងនៃការប្រើប្រាស់ទំនាក់ទំនងបែបម៉េចហើយមួយទៀតយើងនិយាយអំពីការគ្រប់គ្រងបាទទៅលើការផ្ដល់សេវាឬក៏ផ្នែកផ្សេងទៀតដែលពាក់ព័ន្ធវាទៅរៀបចំបែបម៉េចបាទហើយ30នេះការរៀបចំស្តង់ដារវិស្វកម្ម software និងប្រព័ន្ធព័ត៌មានអញ្ចឹងគឺការអភិវឌ្ឍប្រព័ន្ធព័ត៌មានឬក៏
ការវិវត្ត software នេះវាត្រូវមានស្តង់ដារបែបណាហើយបើខ្ញុំចង់បញ្ជាក់ដែរជួនកាលអ្នកខ្លះគាត់អត់ទាន់យល់ពីស្តង់ដារទេស្តង់ដារនេះវាមិនមែនជាលិខិតបទដ្ឋានគតិយុត្តទេមិនមែនជាច្បាប់វាមិនមែនជានេះទេវាជាឯកសារបច្ចេកទេសបាទដើម្បីយកមកប្រើប្រាស់យើងដើម្បីយកមកអនុវត្តតាមទៅយើងធ្វើឲ្យគុណភាពបាទនៃផលិតផលក៏សេវារបស់យើងវាមានលក្ខណៈល្អប្រសើរមានគុណភាពខ្ពស់ប៉ុន្តែនៅពេលដែលយើងបង្កើតស្តង់ដារនេះហើយអាស្តង់ដារនេះក៏អាចភ្ជាប់ទៅនឹងលិខិតបទដ្ឋានគតិយុត្តដែរបាទអញ្ចឹងគឺគេអាចមានជាប្រកាសអាចមានជាអនុក្រឹត្យឬក៏អីផ្សេងៗដើម្បីបញ្ជាក់ថាដើម្បីបង្កើតបាទជាសេវានេះផលិតផលនេះគឺត្រូវអនុវត្តតាមស្តង់ដារនេះដែរបាទនេះគឺជាផ្នែកដែលវាមានភាពដំណើរការជាមួយគ្នាប៉ុន្តែគាត់ថាយើងចាំថាស្តង់ដារនេះវាជាកម្រិតបច្ចេកទេសទេបាទហើយលេខ31រៀបចំស្តង់ដារសន្តិសុខបាទបាទស្តង់ដារសន្តិសុខព័ត៌មានតែបច្ចុប្បន្ននេះយើងបានរៀបចំស្តង់ដារមួយចំនួនហើយយើងអត់បង្កើតនូវស្តង់ដារថ្មីទេគឺយើងតបស្តង់ដារពី ISO IEC មកតែម្ដងបាទហើយបាទស្តង់ដារនេះជាអង់គ្លេសប៉ុន្តែមុខទៀតយើងនឹងមានការបកប្រែហើយផ្សព្វផ្សាយពីស្តង់ដារសន្តិសុខព័ត៌មានពីសន្តិសុខ Cyber នេះបាទ32រៀបចំស្តង់ដារសម្រាប់ទីក្រុងឆ្លាតបាទដូចគ្នាយើងនឹងសិក្សាទៅតាមស្តង់ដារ ISO IEC ពាក់ព័ន្ធទីក្រុងឆ្លាតនេះគេមានស្តង់ដារជាកញ្ចប់ហើយប៉ុន្តែយើងកាន់តែ10មកហើយយើងជំរុញការអនុវត្តបាទការរៀបចំស្តង់ដារមជ្ឈមណ្ឌលទិន្នន័យបាទយើងកំពុងតែធ្វើដែរហើយបាទមានស្តង់ដារស្ដីពីមជ្ឈមណ្ឌលទិន្នន័យនេះស្តង់ដារនេះជាកញ្ចប់មានស្តង់ដារមួយសិតរបស់វាហើយប្រហែលថ្ងៃទៀតនេះគឺយើងមានការអនុម័តស្តង់ដារជាតិមួយចំនួនដែរហើយ34ការរៀបចំស្តង់ដារបច្ចេកវិទ្យាបាទ digital ចុងក្រោយបាទក្នុងនេះចង់និយាយថាបច្ចេកវិទ្យាមួយទំនើបមួយចំនួនពាក់ព័ន្ធដូចជា AI cloud computing big data blockchain អីផ្សេងៗនេះបាទក៏ទៅមានការកំណត់នៅស្តង់ដារជាក់លាក់ដើម្បីការអនុវត្តបាទទី35ការរៀបចំនិយាយបដកម្មរដ្ឋាភិបាល digital បាទ digital government enterprise architecture ជាអង់គ្លេសហើយកន្លងមកយើងមានការសិក្សាជាច្រើនហើយប៉ុន្តែមិនទាន់បានរៀបចំជានិយាយបដកម្មទេបាទចំពោះយុទ្ធសាស្ត្រទី5បាទពាក់ព័ន្ធទៅនឹងការរៀបចំអភិបាលកិច្ចរដ្ឋាភិបាល digital នេះយើងមានកម្មវិធីជាច្រើនដែលយើងបានរៀបរាប់ខាងដើមហើយយើងចូលដល់យុទ្ធសាស្ត្រទី6គឺការធ្វើបដិវត្តកម្ម digital នៃរដ្ឋាភិបាលនិងសេវាសាធារណៈបាទគឺយើងមានសកម្មភាពច្រើនដែរបាទក្នុងនោះគឺមានសកម្មភាពទី36រៀបចំនិងធ្វើឲ្យប្រសើរឡើងនៅហេដ្ឋានៅថ្នាលបាទសហការកិច្ចការបាទសូមអភ័យទោសផងអាយដាមដោយសារតែពេលវេលាយើងកាន់តែខ្លីទៅហើយអាចនឹងប៉ះពាល់ទៅដល់ការភាគក្រោយទៀតរបស់វាគ្មិនយើងខ្ញុំសូមអាចសូមឲ្យអាយដាមជួយបញ្ចប់នៅការបង្ហាញនេះបានដល់អូខេបាទដោយសារដូចខ្ញុំបញ្ជាក់ខាងដើមបាត់បង្ហាញខ្ញុំទៅវិញបន្តិចបាទឥឡូវដោយសារពេលវេលានេះបាទដូចជាខ្លីអញ្ចឹងបាទខ្ញុំចង់បានឱកាសនេះដើម្បីបញ្យល់ក្នុងនេះឲ្យបានច្រើនដែរប៉ុន្តែឥឡូវធ្វើម៉េចពេលវេលាខ្លីអញ្ចឹងខ្ញុំស្គាល់តិចដើម្បីបញ្ចប់បទបង្ហាញបាទអញ្ចឹងយើងមានសកម្មភាពហើយខ្ញុំយល់ថាសកម្មភាពទាំងអស់នេះវាសំខាន់បាទដើម្បីឲ្យបាទអ្នកចូលរួមស្ដាប់របស់យើងគាត់អាចយល់ហើយបើគាត់យល់អានេះហើយអាហ្នឹងវាលេងសូវមានសំណួរលេងមានចម្ងល់អីច្រើនប៉ុន្តែឥឡូវដោយសារពេលវេលាយើងអាចសង្ខេបខ្លីៗបាទអញ្ចឹងនេះជាសកម្មភាពបន្តហើយខ្ញុំអាច share បទបង្ហាញនេះបន្ទាប់ពីចប់ដើម្បីអាចយើងចែករំលែកជាសាធារណៈដើម្បីឲ្យមានការយល់ដឹងពីគោលនយោបាយនេះបាទអញ្ចឹងក្នុងនេះគឺយើងឃើញជារូបភាពរួមបាទដែលយើងនឹងវិវត្តរដ្ឋាភិបាល digital របស់យើងហើយពាក់ព័ន្ធទៅនឹងយន្តការនៃការដឹកនាំសម្រាប់មណ្ឌលបាទយើងមានគណៈកម្មការរដ្ឋាភិបាល digital បាទដែលមានទីប្រឹក្សាមានអគ្គលេខាធិការឋានមានក្រុមការងារបច្ចេកទេសអន្តរក្រសួង
ហើយតាមក្រសួងស្ថាប័នរដ្ឋនីមួយៗគឺមានអង្គភាពបាទទូបន្ទុកបរិវត្តកម្ម digital បាទអញ្ចឹងគឺជាយន្តការហើយចំពោះកម្មភាពផ្សេងបាទយើងកំពុងតែសិក្សារៀបចំការកសាងមជ្ឈមណ្ឌលទិន្នន័យជាតិនេះបាទដោយប្រើប្រាស់បច្ចេកវិទ្យា cloud បាទហ្នឹងគឺជាឧទាហរណ៍ជាសេវានៃការផ្ដល់សួរស្ថាប័នហើយកន្លងមកនេះក៏យើងបានសិក្សាបាទនៃការអភិវឌ្ឍបច្ចេកវិទ្យា cloud តាមរយៈគម្រោង APT ដែលមានការគ្រប់គ្រងដោយរដ្ឋាភិបាលជប៉ុនហើយជាមួយក្រុមហ៊ុន Fujitsu ហើយនឹងអង្គការ JTEC បាទយើងបានសិក្សារយៈពេល2 ឆ្នាំហើយវាចប់ហើយបច្ចុប្បន្ននេះយើងកំពុងតែសហការជាមួយខាងសាធារណរដ្ឋកូរ៉េក្នុងការបណ្ដុះបណ្ដាលទៅលើ cloud platform មួយយើងហៅថា Pasta នេះគឺកំពុងតែដំណើរការបណ្ដុះបណ្ដាលបាទហើយមួយទៀតយើងកំពុងតែរៀបចំប្រព័ន្ធដល់សេវាបាទការរៀនពីចម្ងាយតាមប្រព័ន្ធអនឡាញដែលសហការជាមួយក្រសួងអប់រំយុវជនកីឡានិងក្រសួងពលរដ្ឋដែលមានការគ្រប់គ្រងដោយសាធារណរដ្ឋកូរ៉េបាទយើងកំពុងតែធ្វើដែរជិតចប់ហើយដែរបាទហើយក្រៅពីនោះសេវាសាធារណៈមួយចំនួនរបស់ក្រសួងប្រៃសណីគឺបានតភ្ជាប់បាទទៅប្រព័ន្ធ KMDX សម្រាប់ការផ្លាស់ប្ដូរទិន្នន័យដូចខ្ញុំនិយាយខាងដើមនេះបាទហើយយើងកំពុងតែសិក្សាក្នុងការបង្កើតទៅជា platform មួយសម្រាប់ web portal ជា national web portal បាទហើយក្នុងនោះខ្ញុំយល់ថាការសម្រួលពាណិជ្ជកម្មតាមរយៈការប្រើប្រាស់ប្រព័ន្ធ ASEAN Single Window ដែលយើងមានប្រព័ន្ធបញ្ចូលទៅមួយជាតិនេះក៏ជាផ្នែកមួយសំខាន់បាទទៅជំរុញដើម្បីសម្រួលការនាំចេញនាំចូលដែលមិនបាច់រត់ការឯកសារគឺយើងអាចធ្វើតាមប្រព័ន្ធអនឡាញដែលគេបាន implement ក្នុងដំណាក់កាលទី1ទី2រួចហើយបាទហើយក្រសួងប្រៃសណីក៏បានរៀបចំជាប្រព័ន្ធយើងហៅថា Cyber Security Operation Center ដែលក្នុងនោះមានមុខងារមួយចំនួនបានធ្វើហើយយើងកំពុងតែសហការបាទជាមួយខាងជប៉ុនដើម្បីរីកការងារនេះឲ្យបានទូលំទូលាយថែមទៀតហើយយើងកំពុងតែសិក្សាអំពីហេដ្ឋារចនាសម្ព័ន្ធអត្តសញ្ញាណ digital បាទក្នុងនោះក៏មានការរៀបចំបាទជាបាទហេដ្ឋារចនាសម្ព័ន្ធយើងហៅ public key infrastructure បាទសម្រាប់អត្ថលេខា digital ផងដែរហើយយើងកំពុងតែសិក្សាជាមួយ UNDESA បាទដើម្បីរៀបចំជា data governance policy ហើយសម្រាប់ open data យើងក៏កំពុងតែសិក្សាដូចខ្ញុំបានបញ្ជាក់យ៉ាងដែរបាទហើយយើងកំពុងតែរៀបចំជាហៅ community tech center បាទចាប់ផ្ដើមគម្រោងទី1នៅតកែវកំពុងតែធ្វើហើយកំពុងតែសិក្សាគម្រោង 4-5 ទៀតប្រហែលជាទូទាំងប្រទេសយើងអាចធ្វើជាង500បាទហើយនេះជាគំរូដែលយើងកំពុងរៀបចំបាទហើយក្រៅពីនោះក៏យើងមានបាទ Cambodia Academy for Digital Technology សម្រាប់ការបណ្ដុះបណ្ដាលធនធានមនុស្សបាទទៅរាជការអប់រំហើយនឹងការស្រាវជ្រាវនិងនវានុវត្តន៍ផងដែរបាទសូមអរគុណចាសូមអភ័យទោសម្ដងទៀតហើយក៏សូមអរគុណទៅកាន់ឯកឧត្តមចំពោះការធ្វើបទបង្ហាញយ៉ាងក្បោះក្បាយនិងមានអត្ថន័យសម្រាប់ទស្សនិកជនយើងថ្ងៃនេះដើម្បីឲ្យយល់ដឹងកាន់តែច្រើនអំពីគម្រោងការរបស់រដ្ឋាភិបាលកម្ពុជា So thank you so much to His Excellency Niam Mao for your insightful and profound remarks. His Excellency has provided us with valuable information and plans from the Ministry of Posts and Telecommunications to empower and push forth greater digital developments in Cambodia. Now, due to time constraint, we are unable to accept many questions from our audiences, but it seems that our speakers today have covered extensively on our topic today. So finally, we would like to ask our speakers to elaborate on key takeaways or messages to our audience tuning in today to encourage collective work towards Cambodian rural development in the digital age. We can begin from a short message from Dr. An Gil. Thank you. Professor, please unmute yourself. Thank you. Sorry, good afternoon again. Probably I missed many this discussion as some of these are in Khmer. But I realized that the importance of details that are useful, but many people probably don't know about that much. When we are collecting data, we are struggling to find the data about policy, practices, current infrastructure,
So this is good to know that, but should be somewhere available a little bit more for general people or public, so that public awareness can be developed through that way. My message to community that there's no other way to avoid technology. Whether we like it or not, we have to go ahead with new technology like cloud computing, artificial intelligence, big data, and Internet of Things, because many of these requires monitoring process for rural agriculture development. Many of these requires prediction to see how things are or things will be changed due to weather or market condition or different political, non-political issues. And many of these requires intelligent decision-making or information fusion are important to support the rural villages. And therefore, without technology is a bit difficult. In contrast, we need to make the technology easier so that they can talk like a friend, more gamified model, more interesting form of, let's say, natural language processing, that when someone talk, they can talk in Khmer with the application. An application can provide support like an expert based on expert's knowledge. So that may help people to empower themselves, and therefore, if they can empower based on their own requirement, particularly based on personalized learning, that might help to grow up the community, particularly women and young people, new innovators. The innovation index of Cambodia is 109 out of 131 in the world. So still there's a lot to improve from the innovation point of view, and that requires university engagement, because without knowledge we cannot develop the innovation. Knowledge requires research, particularly applied research activities. So it requires some sort of collaborative effort I indicated earlier, where university, telecommunication ministry, MISTI, and AVI, and also stakeholders, particularly farmers, because if we develop something and farmers don't understand that, it is not going to work. So we have to work co-creative environment so that we understand them and then develop based on that. So these are a few things I thought to share with you. Lovely meeting with the other two colleagues, and I look forward to work together to make something better and more understandable for the rural population who needs that, not for us, because they are the actual user. They will be the actual people who will get benefit out of that. Thank you very much for inviting me and giving me opportunity to talk here. Thanks. Orkun Strand. Thank you to Professor Anangir for your remarkable speech to our audiences today. Next, we would like to ask for short messages for our audiences today from Mr. Sambuntian. I would like to say thank you so much for the Asian vision who provide me a chance to share this my idea for this topic, and would like to say thank you, Excellency Manning, that introduced us clearly about our government policy and long-term and short-term strategy. I think this policy can help all together, our people and business owner and our government to help to Cambodia to grow faster than this. Okay, and I would like to share about my idea for the social media. I think all the business owner should be appreciate with our government policy and join together with our government to comply with the
our government policy together to help Cambodia is successfully soon. Okay, thank you. Thank you, Mr. Sambuntiam, for your remarks. And finally, I would like to ask for a message to our audience by His Excellency Malnian. បាទសូមអរគុណហើយខ្ញុំបន្តនិយាយជាខ្មែរទៀតបាទខ្ញុំក៏ចង់បញ្ជាក់ថាបច្ចុប្បន្ននេះគឺយើងមានក្របខ័ណ្ឌគោលនយោបាយបាទសេដ្ឋកិច្ចនិងសង្គម Digital ឆ្នាំ 2021-2035 ដែលជាឆាត់រួមបាទសម្រាប់ការអភិវឌ្ឍវិស័យ Digital ក៏ដូចជាសេដ្ឋកិច្ចនិងសង្គម Digital ទាំងមូលហើយក្នុងនោះក៏យើងមានគោលនយោបាយរដ្ឋាភិបាល Digital ហើយយើងអាចគោលនយោបាយផ្សេងៗទៀតបាទនៅក្នុងឆាត់នេះហើយនៅក្នុងក្របខ័ណ្ឌគោលនយោបាយនេះគឺយើងបានសិក្សាអត់ល្អន់បាទបានមានការចូលរួមពីក្រសួងស្ថាប័នពីវិស័យឯកជនបាទសាកលវិទ្យាល័យហើយក៏បានសិក្សាជាមួយនឹងអង្គការអន្តរជាតិផ្សេងៗដែរបាទដូចជា ITU អាចមាន World Bank មានធនាគារពិភពលោកហើយក៏មានការចូលរួមជាមួយក្រុមហ៊ុនធំបាទនៅខាងក្រៅប្រទេសផងដែរបាទហើយការគិតគូររបស់យើងនេះគឺយើងបានចែកចាយគោលនយោបាយនេះហើយមានការពេញចិត្តបាទការគ្រប់គ្រងជាច្រើនបាទហើយគោលនយោបាយនេះគឺផ្ដោតទៅលើការអភិវឌ្ឍជាប្រព័ន្ធអេកូឡូស៊ីមួយបាទដែលធ្វើម៉េចឲ្យការអភិវឌ្ឍរបស់យើងទៅមុខទៀតវាមានភាពរឹងមាំបាទមិនមែនថាយើងមានចាប់នេនតិចនោះតិចដោយឡែកដាច់ពីគ្នាទេគឺយើងគិតអំពីការកើតឲ្យទៅជាប្រព័ន្ធរួមរបស់រដ្ឋាភិបាលយើងហៅ whole of government approach បាទហើយនៅក្នុងនោះដែរបាទការចូលរួមបាទយើងដូចខ្ញុំបានបង្ហាញការរៀបចំជាស្ថាប័នដឹកនាំសម្បត្តិសម្រួលក៏យើងមានរៀបចំជារចនាសម្ព័ន្ធសម្រាប់ទំនាក់ទំនងរួមហើយការអភិវឌ្ឍបាទយើងនឹងជំរុញទៅតាមក្របខ័ណ្ឌគោលនយោបាយនេះដែលបច្ចុប្បន្នយើងបានកំពុងតែអនុវត្តជាបន្តបន្ទាប់ហើយប៉ុន្តែដោយសារដូចយើងបញ្ជាក់ថាកម្ពុជាយើងទើបតែចាប់ផ្ដើមក្រោយហើយទើបតែថ្មីនេះទេដែលយើងជំរុញឲ្យមានសមាហរណកម្មបាទយើងហៅថា system integration ជាបន្តបន្ទាប់បាទទៅមុខទៀតយើងនឹងមានប្រព័ន្ធរួមមួយប្រើប្រាស់ហើយចំពោះគោលការណ៍សំខាន់គឺយើងផ្អែកលើចំណុចការដែលខ្ញុំបានបង្ហាញប៉ុន្តែចំណុចសំខាន់ទី1គឺហេដ្ឋារចនាសម្ព័ន្ធការផ្ដោតទៅលើការបង្កើតជាស្នាលយើងហៅ platform បាទការគ្រប់គ្រងទៅលើទិន្នន័យហើយនឹងផ្ដោតលើការផ្ដល់សេវាហើយជាមួយគ្នានោះដែរគឺការគិតគូរអំពីច្បាប់លិខិតបតាំងតយុត្តចាំបាច់ដើម្បីគ្រប់គ្រងហើយនឹងសន្តិសុខ digital បាទអញ្ចឹងគឺនេះជាអ្វីដែលយើងកំពុងធ្វើហើយយើងកំពុងជំរុញការអនុវត្តគោលនយោបាយនេះឲ្យបានជោគជ័យបាទសូមអរគុណ Thank you so much, Excellencies and distinguished speakers, for your valuable comments and your interesting remarks for government activities and other projects that have been implemented so far. So I would like to end our discussion here due to time constraint. But before closing our program, may I invite all honorable speakers for a group photo, please. So please make yourself comfortable. I will be counting to 5 and please don't forget to give a warm smile. All right, so 1, 2, 3, 4, 5. Another one. 1, 2, 3, 4, 5. Thank you so much to all honorable speakers for your kind cooperation. Excellencies, honorable speakers, distinguished guests, ladies and gentlemen, to end our program here today, please allow me to express my gratitude to all honorable speakers for spending your valuable time with us today, and to all our audiences for following our program until the end. We would like to wish our distinguished speakers to be safe from the COVID-19 pandemic, and we would also like to apologize for any unintentional mistakes that has taken place during our event. We wish all the best to our distinguished speakers and our audience, and please have a pleasant evening. Thank you and goodbye. Thank you. Thank you. Thank you. Bye bye.